ខ្ញុំកាលានាងខ្ញុំសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យព្រមទាំងថ្វាយបង្គំលោកចាស់គ្រូដល់សេចក្តីគោរពនិងដល់សេចក្តីជ្រះថ្លាពីចំណាយគ្នាសូមអរគុណនិងអរគុណសាធុសូមក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដែលក្តីគោរពជ្រះថ្លានិងជាទីពឹងសពសពការទាំងពួងគ្រប់គ្រប់អត្តភាពចម្រើនពរដល់សិក្ខាកាមនៅក្នុងបន្ទប់សិក្សាមេរៀនព្រះធម៌ព្រះអភិធម្មដែលទីនេះផ្សាយចេញពីវត្តមនីរតនារាមខេត្តពោធិ៍សាត់ណានៅក្នុងរាត្រីនេះជារាត្រីទី1នេះសប្តាហ៍ទី11អញ្ចឹងខ្មែរអត់មានបបភីអីទេហើយក៏សូមធ្វើការបន្ត share នៅស្លាយមេរៀនពោដែលត្រូវបណ្ឌិតយប់នេះយើងនឹងបន្តនៅក្នុងមេរៀនថ្មីមួយទៀតហៅថាហតិយវត្ថុរូបហ្នឹងគឺបេះដូងអញ្ចឹងសម្រាប់មេរៀនហតិយវត្ថុរូបនេះក៏ដូចជាតួបេះដូងនេះយើងអាចនឹងផ្លែកពីព្រោះសេចក្តីបញ្ញត្តិការកំណត់សម្គាល់ជាប្រចាំមកតាំងពីដើមមកហើយក៏អាចនឹងកាន់សេចក្តីខុសកថាបានហ្នឹងតួបញ្ញត្តិនេះជួនកាលយើងសម្គាល់តាមរយៈរូបភាពដែលមានប្រកាសហើយក៏កំណត់ឈ្មោះនឹងដាក់ឲ្យនឹងអញ្ចឹងនៅក្នុងហតិយវត្ថុរូបនេះជារូបទី16នៅក្នុងបណ្ដារូបទាំង28អាចនៅក្នុងសេចក្តីនេះមានវចនន្តៈថាហតិយៈមានវចនន្តៈថាគឺមានអត្ថន័យសេចក្តីថាហតន្តិសត្តាតាំងតាំងអថាងវាបូរិន្ទិអេតេនីតិណាទៅជាហតិយ៉ាងសត្វទាំងឡាយរមែងគិតរមែងយ៉ាងប្រយោជន៍ណាអញ្ចឹងយ៉ាងប្រយោជន៍នឹងគឺសំដៅទៅលើតួរបស់កុសលកម្មនិងវត្ថុមិនមែនប្រយោជន៍នោះមិនមែនប្រយោជន៍នឹងគឺសំដៅទៅលើពួកអកុសលធម៌ណាដែលមាននៅក្នុងចិត្តនឹងឲ្យពេញបានដោយរូបនោះព្រោះហេតុនោះរូបនោះទៅឈ្មោះថាហតិយៈអញ្ចឹងកាលនេះគ្រាន់តែជាសេចក្តីមួយដែលលោកលើកឡើងអំពីតួរបស់ចិត្តដែលវាកើតឡើងនៅក្នុងការគិតល្អគិតអាក្រក់ការធ្វើនៅកុសលនិងអកុសលជាប្រក្រតីដែលជីវិតសត្វធ្វើរាល់ថ្ងៃដែលចិត្តដែលយើងអាចកំណត់ដឹងជាបាបជាបុណ្យបានគឺតួចិត្តដែលវាអាស្រ័យនៅក្នុងហតិយវត្ថុនឹងហតិយវត្ថុដែលយើងនិយាយថាបេះដូងបេះដូងនោះនឹងអញ្ចឹងតួបេះដូងដែលយើងរៀននេះវាអាចនឹងខុសពីអ្វីដែលយើងសម្គាល់ខុសពីអ្វីដែលយើងធ្លាប់គិតធ្លាប់ដឹងពីកន្លងមកណាបានន័យថាពីមុនដែលយើងមិនតាន់បានរៀនយើងអាចសម្គាល់ខុសនៅក្នុងតួបេះដូងនឹងណាអញ្ចឹងកន្លែងតួសេចក្តីនេះគ្រាន់តែលោកបញ្ជាក់ថាតួរបស់ចិត្តដែលវាអាស្រ័យនៅក្នុងហតិយវត្ថុដែលវាជាទីកើតនៅក្នុងហតិយវត្ថុហ្នឹងកន្លែងដែលវាត្រូវកើតតួចិត្តបាបចិត្តបុណ្យនៃចិត្តដើមហ្នឹងណាគឺកើតនៅក្នុងហតិយវត្ថុរូបហ្នឹងអញ្ចឹងនៃវាតែប៉ុណ្្នឹងខាងដើមហ្នឹងអត់មាននៃអីលើសពីហ្នឹងទេណាលោកគ្រាន់តែសំដែងទៅលើតួចិត្តដែលវាអាស្រ័យនៅក្នុងហតិយរូបហ្នឹងណាដែលជាចិត្តបុណ្យចិត្តបាបឯជាដើមអញ្ចឹងណាណាមែនតែនទៅហតិយវត្ថុរូបគឺវាមានតួចិត្តដែលពួកមនោធាតុនិងមនោវិញ្ញាណធាតុនឹងវាអាស្រ័យណែអញ្ចឹងនៅក្នុងសេចក្តីខាងក្រោមនេះលោកបញ្ជាក់ទៀតថាមួយទៀតថានឹងបានន័យថាអត្តន័យមួយទៀតហ្នឹងហតិយមេវៈមេណោធាតុមនោវិញ្ញាណធាតុណាំងនិសាយតាវត្ថុចាតិហតិយវត្ថុហតិយវត្ថុនោះឯងជាវត្ថុប្រុសជាទីអាស្រ័យរបស់មនុស្សធាតុ
និងមនោវិញ្ញាណធាតុនេះកាលនេះដែលស្មើលើកឡើងមិញមនោធាតុបានដល់ចិត្តប្រមាណដួងញោមមនោធាតុក្នុងទីនេះចិត្តប្រមាណ3ដួងគ្រូ3ដួងហ្នឹងគឺពួកចិត្តដែលដឹងអារម្មណ៍បានមែន1បានព្រមបានចាធម្មញោមសរុបទៅគឺដឹងនៅអារម្មណ៍បាន5ហើយមនោវិញ្ញាណធាតុណែមនោវិញ្ញាណធាតុសរុបទៅមានប្រមាណ7ដួងអញ្ចឹងតាមអារម្មណ៍បានចា7 6នោះអញ្ចឹង7 6វិធីសាស្ត្រគិតអញ្ចឹងទៅស្រួលជាងណាគាត់នោះបើឥឡូវយើងយក89វិធីសាស្ត្រគិតសង្ខេបណែគិតពុស្ដាក៏បានយក121ណែ121នេះយើងដក3ជាមនោធាតុដកមនោធាតុ3បើមនោធាតុ3ហើយយើងដកពួកបញ្ចចិត្តបញ្ចវិញ្ញាណ10បញ្ចវិញ្ញាណ10អូអញ្ចឹងអស់ប្រមាណនេះអស់13អូអស់13អញ្ចឹង13នឹងសល់ប្រមាណទៀត121ដក13សល់ប្រមាណ113នៅសល់109ណាសាល100 108 ឬ109 108អូ108 108នេះយើងគិតបែបពុស្ដា9ទៀតអូអញ្ចឹងមនោវិញ្ញាណធាតុនេះមានសរុបទាំងអស់ហ្មងគឺ100 108 108ដែលពុស្ដាបើឥឡូវគិតដែរសង្ខេប76បើដែរសង្ខេប76អញ្ចឹងយក89ដក13ចេញឃើញមែន76អូ6 7 76ហ្នឹងហើយអញ្ចឹងយើងបានរៀនចិត្ត2កន្លងមកទៅយើងអាចដឹងគិតបានពីព្រោះនៅក្នុងអត្ថសេចក្តីនេះថ្មបជាដល់ញាតិញោមដែលធ្លាប់បានរៀនចិត្តអីក្រន្ធសេចក្តីនេះលោកបញ្យលថាទួរបស់ហតយវត្ថុរូបគឺជាកន្លែងដែលអាស្រ័យរបស់ពួកមនោធាតុណាពួកចិត្តដែលដឹងនៅអារម្មណ៍បាន5ហើយនិងពួកចិត្តដែលដឹងអារម្មណ៍បាន6គឺវាត្រូវការនៅក្នុងហតយវត្ថុរូបហ្នឹងនៃវាតែប៉ុណ្្នឹងទេកន្លែងនេះណាក្រន្ធតែលោកបញ្ជាអត់មកប្រាប់ថាកន្លែងហ្នឹងកន្លែងដែលពួកចិត្តនឹងវានៅដូចយើងនិយាយពីប្រសាទរូបចក្ខុប្រសាទរូបអីជាដើមអញ្ចឹងណាណាជាកន្លែងនៃចក្ខុវិញ្ញាណអាស្រ័យអីអញ្ចឹងយ៉ាងណាមិញនៅក្នុងអត្ថសក្តិនេះវាដូចគ្នាគ្រាន់តែចិត្តនេះវាមិនមែនជាចិត្តដែលពួកចិត្តដូចជាចក្ខុវិញ្ញាណចិត្តសន្តវិញ្ញាណអីហ្នឹងគឺមិនមែនមកកាត់នៅកន្លែងហតយវត្ថុរូបហ្នឹងទេណាអញ្ចឹងនៃវាតែប៉ុណ្្នឹងឯងនេះគ្រាន់តែជាអន្តន័យហើយយើងមើលលក្ខណៈតិចទុក្ខៈរបស់ហតយវត្ថុរូបណាលក្ខណៈតិចទុក្ខៈរបស់ហតយវត្ថុរូបមានទី1មេណោធេតុមនោវិញ្ញាណធេតោណាំងនិសាយលក្ខណាំងមានភាពជាទីអាស្រ័យរបស់មនោធេតនិងមនោវិញ្ញាណធេតនឹងជាលក្ខណៈអញ្ចឹងពាក្យថាជាទីអាស្រ័យនឹងគឺជាកន្លែងដែលឲ្យនៅពួកមនោធេតនឹងមនោវិញ្ញាណធេតនឹងវាកើតគឺកើតនៅក្នុងហតយវត្ថុរូបនឹងនឹងជាលក្ខណៈរបស់វាណាដោយអត្ថសក្តិដែលយើងនិយាយមិញគឺជាសភាពនៃលក្ខណៈរបស់ពួកហតិយវត្ថុរូបហ្នឹងទី2
តាសញ្ញាវៈធាតុណੰអាធរណៈរសੰមានការត្រួតត្រងធាតុទាំងពីរនោះឯងជាកិច្ចណាពាក្យថាត្រួតត្រងនឹងគឺជាកន្លែងដែលវាត្រួតត្រងជាទីកាយរបស់ពួកមនុស្សធាតុនិងមនុស្សវិញ្ញាណធាតុណាអញ្ចឹងពួកមនុស្សធាតុនិងមនុស្សវិញ្ញាណធាតុគឺវាត្រូវការនៅកន្លែងហ្នឹងទី3ធាតុតពៈហនៈបច្ចុប្បដ្ឋានੰមានការលើកឡើងនៅធាតុនោះឯងជាផលអញ្ចឹងថាពាក្យថាលើកឡើងគឺលើកឲ្យវាកាត់ឡើងមិនមែនលើកយកទៅដាក់ឯណាដាក់ទៅនេះដាក់ទៅនោះគឺអត់ទេទី4ចតុមហាភូតបតដ្ឋានੰមានមហាភូតរូប4នឹងជាហេតុចិត្តអញ្ចឹងទូរបស់ហតយវត្ថុរូបនឹងវាមិនមែនជារូបដែលវាកាត់ឡើងវាអាស្រ័យតែឯងនោះទេគឺវាមានពួកមហាភូតរូបនឹងកាត់ឡើងគឺវាអាស្រ័យនៅនឹងនៅជាមួយគ្នាអញ្ចឹងហើយចាំយើងទៅរៀនដល់កន្លែងកលាបៈទៅនៅក្នុងវត្ថុទេសកកលាបៈហ្នឹងគឺវាមានមហាភូតរូប4នៅក្នុងហ្នឹងណាពីព្រោះយើងដឹងថាហតយវត្ថុរូបនេះជាឧបាទាយរូបណារូបដែលវាអាស្រ័យនៅក្នុងពួកមហាភូតរូបអញ្ចឹងវាកើតឡើងវាត្រូវអាស្រ័យជាមួយនឹងពួកមហាភូតរូបហ្នឹងឯងដែលយើងនិយាយពួកសត្វដែលនៅក្នុងពួកបញ្ចវោការភពញាតិញោមណាអញ្ចឹងនេះគ្រាន់តែជាសភាវៈលក្ខណៈរបស់ហតយវត្ថុរូបហ្នឹងហើយអញ្ចឹងកាលនេះបើសិនជា note ឲ្យសម្គាល់យើងឲ្យសម្គាល់ដឹងថាហតយវត្ថុរូបនេះជាទីអាស្រ័យរបស់ពួកមនុស្សធាតុនិងមនុស្សវិញ្ញាណធាតុហ្នឹងអញ្ចឹងកាលដែលវាត្រួតត្រងទុកនៅចិត្តនិងចិត្តសឹកពួកអស់ហ្នឹងដែលជាមនុស្សធាតុនិងមនុស្សវិញ្ញាណធាតុហ្នឹងហើយវាលើកឡើងចិត្តនៅកាលហ្នឹងហ្នឹងហើយហើយរូបហ្នឹងគឺវាកើតឡើងគឺវាអាស្រ័យមហាភូតរូប4ដែរបើវាអត់មានមហាភូតរូប4អីក៏វាអត់មានអីទៅតោងអីទៅកើតនៅហ្នឹងអញ្ចឹងរូបដែលជាហតយវត្ថុរូបរបស់ញាតិញោមរាល់ថ្ងៃហ្នឹងគឺវាកើតលោកាលោកាលោកនៅក្នុងខ្លួនរបស់ញាតិញោមហ្នឹងហ្នឹងតិចទៀតយើងដឹងថាតើហតយវត្ថុរូបហ្នឹងវានៅម្ដុំណានៅក្នុងបណ្ដាតួនៃរូបរាងកាយរបស់យើងហ្នឹងហ្នឹងអញ្ចឹងរូបដែលថ្មដាក់នេះណាសុទ្ធតែជារូបភាពដែលមានអត្តន័យនៅក្នុងសេចក្តីនៃការបញ្ជាក់ហ្នឹងណាអញ្ចឹងហតយរូបមាន2យ៉ាងហតយរូបនេះមាន2យ៉ាងញាតិញោមឃើញថ្មដាក់ជារូបភាពនិងគូរង្វង់នឹងការបាញ់ព្រួយណាអត់ឲ្យខុសពីរបៀបដែលថ្មរៀបរៀងពីខាងដើមនៅក្នុងពួកស័កសំប្រចក្ខុនិងចក្ខុប្រសាទរូបអីគឺអត់ខុសគ្នាទេណាទី1នេះហៅថាមង្សៈហតយរូបមង្សៈនឹងប្រតិសាច់ណាតួសាច់បានដល់សកសម្ភរៈហតយរូបគឺរូបដែលជាតួដំសាច់នៃបេះដូងទាំងមូលដែលមានសន្តានដូចផ្កាឈូកក្រពុំពណ៌ក្រហមសំយងចុះក្រោមអញ្ចឹងអាត្មាពលមកកន្លែងនេះហើយវាអត់ពិបាកអីក្នុងការគិតណាញាតិញោមនឹងអត់ពិបាកក្នុងការគិតថាតួរបស់មង្សៈហតយរូបនេះតួដំសាច់បេះដូងហ្នឹងគឺវាមានលក្ខណៈដូចថ្មគូម្ងងដែលកំពុងតែលោតផ្លោតផ្លោតហ្នឹងនឹងគេថាមង្សៈហតយវត្ថុរូបតួដំសាច់បេះដូងក៏ប៉ុន្តែចាំមើលទីទៀតបើយល់ក៏ប៉ុន្តែនៅក្នុងដីកាលោកក៏បានបញ្ជាក់បញ្យល់ដែរអ្វីដែលជាការលើកឡើងនេះគ្រាន់តែជាផ្នែកមួយហ្នឹងគ្រាន់តែជានៃរួមមួយតែប៉ុណ្ណោះឲ្យយើងយកមកគិតយកមកវិភាគប៉ុន្តែតួរបស់ហតយរូបនឹងវាមិនមែនជាប្រភេទនៃរូបដំសាច់បេះដូងទាំងមូលនេះទេការលើកឡើងយ៉ាងដូច្នេះក៏គ្រាន់តែដើម្បីឲ្យក
ំណត់យកបានតែប៉ុណ្ណឹងកន្លែងដែលវាសម្បូរទៅដោយទូរបស់ហតយៈរូបហ្នឹងវាកើតនៅក្នុងហ្នឹងណែអញ្ចឹងកន្លែងនេះគ្រាន់តែឲ្យញាតិញោមស្គាល់ថាទូដុំសាច់បែដងប៉ុណ្ណឹងសិនទៅបានហើយណែដល់តែមកដល់ចំណែកទី2បានយើងស្គាល់អំពីហតយៈវត្ថុហតយៈរូបឬក៏ហៅថាហតយៈវត្ថុរូបនេះដូចដែលយើងសូត្រណែហតយៈវត្ថុរូបនេះណែគឺទូរូបបេះដូងហ្នឹងរូបគឺបេះដូងហ្នឹងដែលយើងឲ្យឈ្មោះថាហតយៈធ្វើត្បិតថាព្រះរាមាភិបព្រះអង្គមិនបានសម្ដែងទុកនៅក្នុងគម្ពីរណែក៏ប៉ុន្តែដេកាក៏ដូចជាអធិកថាទាំងឡាយលោកក៏បានបញ្ជាក់បន្ថែមណែនៅក្នុងអត្ថន័យថាទូបីជាព្រះអង្គទ្រង់មិនបានសម្ដែងក៏ទូហតយៈរូបហ្នឹងគឺវាមាននឹងវាមានអ្វីដែលព្រះអង្គទ្រង់សម្ដែងព្រះអង្គទ្រង់សម្ដែងត្រឹមតែទូរបស់មនុស្សធាតុនិងមនុស្សវិញ្ញាណធាតុហ្នឹងគឺវាទៅអាស្រ័យនៅក្នុងពួកអហតយៈហ្នឹងអញ្ចឹងនៅក្នុងអត្ថន័យទី2នេះវត្ថុហតយៈរូបឬហតយៈវត្ថុរូបបានដល់កម្មជ្ជរូបមួយប្រភេទពាក្យថាកម្មជ្ជរូបមួយប្រភេទប្រថារូបប្រភេទរូបហ្នឹងគឺវាកើតអំពីកម្មជាសមុដ្ឋានណាកើតអំពីកម្មជាសមុដ្ឋានសត្វខ្លះបដិសន្ឋានក្នុងអបាយភូមិក៏មានទុហតយវត្ថុរូបនេះដូចកំណាតសត្វអេរិឆានអីហ្នឹងក៏មានបេះដូងមានអីប្រក្រតីធម្មតាញាតិញោមធ្វើមហោបាហាទៅក៏មានយើងឃើញទូដុំសាច់បេះដូងហ្នឹងមែននេះប៉ុន្តែលក្ខណៈពិសេសរបស់ទុហតយវត្ថុរូបនេះវាមិនមែនទូដុំសាច់បេះដូងហ្នឹងទេបច្ចៈបន្ថែមណាគឺបានដល់កម្មជ្ជរូបមួយប្រភេទដែលមានសភាពជ្រួតជ្រាបក្នុងមហាភូតរូបអញ្ចឹងពាក្យថាជ្រួតជ្រាបក្នុងមហាភូតរូបនេះយើងមិនអាចទៅអង្គុយឆ្កឹះទៅញែកបានដោយថ្មចាស់ទៅលើកឡើងហើយលើកឡើងទៀតថាមិនមែនដូចយើងសម្លងមួយឆ្នាំយើងអង្គុយញែកអំបិលញែកបិជ័យនៅក្នុងទឹកសម្លងហ្នឹងទេវាញែកអត់បានវាពិបាកក្នុងការកើតតែញាតិញោមអញ្ចឹងវាជ្រួតជ្រាបហ្នឹងគឺវាទៅកើតទុំអាស្រ័យនៅក្នុងពួកហេតុមហាភូតរូប4ហ្នឹងឯងហ្នឹងពីព្រោះវាមិនមែនកើតទៅវាទេគឺវាកើតវាអាស្រ័យមហាភូតមហាភូតរូបហ្នឹងដែលតាំងនៅក្នុងមង្សហតយៈរូបអញ្ចឹងពាក្យថាតាំងនៅក្នុងមង្សហតយៈរូបនោះយើងឃើញនៅក្នុងបេះដូងរបស់យើងវាមានថតរបស់វាហើយវាមានអាសន្ទះបិទបើក្នុងការជំរុញឈាមចេញចូលចេញចូលនៅក្នុងតួបេះដូងហ្នឹងអញ្ចឹងតួដែលនៅក្នុងមង្សហតយៈរូបនេះគឺស្ថិតនៅក្នុងប្រឡោះនៃសាច់បេះដូងណែមានຂະຫນາດប៉ុនក្របផ្កាបោះនៀកណែផ្កាប៉ុននៀកនៅក្នុងលហិតនឹងមានប្រមាណមួយទូកដែរផ្កាប៉ុននៀកនឹងថ្មម្ដងផ្កាមិនទេប៉ុន្តែឆែកមើលទៅឃើញផ្ការៀងល្អិតល្អតូចតូចដែរហើយម្ដងក្របផ្កានឹងប៉ុណ្ណែណាណាពោះឃើញទៅរូបផ្កាទៅក៏អត់បានឃើញក្របផ្កានឹងពោះម្ដងថាប៉ុណ្ណែអញ្ចឹងទូរបស់ហតយវត្ថុរូបមែនតែនគឺជាសភាពដែលយើងមិនអាចមើលឃើញនៅភ្នែកទៅទេបានទេញាតិញោមដូចតែមហាពុទ្ធរូប4ហ្នឹងគឺយើងមិនអាចមើលឃើញដោយភ្នែកទទេរបស់យើងបានទេហ្នឹងគឺយើងអាចដឹងពិចារតាមរយៈការពិចារណាគឺតាមរយៈការគិតនឹងតែម្ដងនឹងអញ្ចឹងដែលលោកព្រះយោគេវចរនៅពេលដែលលោកចម្រើនចូលទៅពិនិត្យសង្កេតមើលនៅក្នុងទូរបស់ហតយវត្ថុរូបហ្នឹងគឺលោកច្រើនតែចូលនៅក្នុងទូដុំសាច់បែដូងហ្នឹងលោកទៅពិចារណានៅក្នុងទូរបស់ឈាមហ្នឹងណាដែលជាការពិចារណាឃើញសភាពរបស់ចិត្តពូចិត្តមើលមិនឃើញមើលមិនអីទេប៉ុន្តែចូលទៅមើលក្នុងសភាពឈាមទូដែលហតយវត្ថុរូបហ្នឹងណាអញ្ចឹងបញ្ជាក់ថាទូរបស់ហតយវត្ថុរូបហ្នឹង
វាជាប្រភេទរូបម្យ៉ាងដែលវាជ្រួតជ្រាបនៅក្នុងមង្គសហតយៈរូបនឹងណាប៉ុន្តែវាមិននៅតែក្នុងនឹងឯណាគឺវាជ្រួតជ្រាបនៅក្នុងដីកាលោកបច្ចៈថាវាជ្រួតជ្រាបពេញរាងកាយដែរណាវាអាស្រ័យនៅគ្រប់រាងកាយទាំងអស់ទូរបស់ហតយៈវត្ថុរូបនឹងប៉ុន្តែវាប្រភេទទូរបស់ហតយៈវត្ថុរូបនឹងគឺវាអាស្រ័យនៅក្នុងពពួកឈាមជាវត្ថុរាវដែលវាមានដំណើរការវិវត្តទៅជាប្រកដីនៅក្នុងទូរាងកាយហ្នឹងក៏ប៉ុន្តែអ្វីដែលអាត្មាមិនចង់ឲ្យញាតិញោមកាន់យកគឺទៅចង្អុលថាវានៅតែនេះនៅតែនោះហ្នឹងអញ្ចឹងសួរថាមូលហេតុអីបានជានៅក្នុងនេះទៅលោកប៉ូលំពីទូរបស់ហតយៈវត្ថុរូបដែលវាតាំងនៅក្នុងទូបេះដូងហ្នឹងហ្នឹងហើយលោកប៉ូលថាវានៅក្នុងលោហិតប្រមាណមួយទូកដែរឃើញទេនៅក្នុងលោហិតប្រមាណមួយទូកដែរអញ្ចឹងទូរបស់ហតយៈវត្ថុរូបគឺវាអាស្រ័យនៅក្នុងបេះដូងនឹងក៏ពិតប៉ុន្តែបេះដូងនឹងគឺពោពេញទៅដោយឈាមអញ្ចឹងនៅក្នុងអាបហង្គបេះដូងវាសុទ្ធតែឈាមនេះនៅក្នុងលោហិតប្រមាណមួយទូកដែរអញ្ចឹងទូរបស់ឈាមរបស់យើងរាល់ថ្ងៃគឺទូបេះដូងគឺវាជំរុញឈាមបញ្ជាទៅគ្រប់សរីរៈរាងកាយដែលមានសរសៃជាប្រព័ន្ធលំហូរនៃឈាមនឹងវារត់ទៅគ្រប់កន្លែងទាំងអស់នៅក្នុងសេចក្តីនេះអ្វីដែលអាត្មាចង់ឲ្យញោមគិតពិចារណាគឺទូរបស់ហតយៈវត្ថុរូបនេះទូដែលទូហតយៈវត្ថុរូបអាលេខ2នេះគឺមិនមែនរូបបេះដូងមូលម្ដុំនេះទេការដែលលោកប៉ូលយ៉ាងនេះដោយសារវាតែជាគ្រាន់តែជាផ្នែកមួយនៅក្នុងភាសាបាលីលោកប៉ូលអញ្ចឹងហៅថាជាអេកតេសោបចារណីបានន័យថាលោកប៉ូលកាន់យកតែមិនតិចហ្នឹងពាក្យថាប៉ូលកាន់យកមិនតែបន្តិចហ្នឹងដូចជាសួរញាតិញោមថាញាតិញោមកំពុងតែអីធ្វើអីឥឡូវហ្នឹងញាតិញោមខ្លះកំពុងតែពិសាបាយវិញនេះណាហើយសួរថាពេលដែលគាត់ឆ្លើយថាកំពុងពិសាបាយសួរថាគណៈពេលហ្នឹងមានមហូបអត់មានទេកំពុងហូបបាយហ៎ណូឃើញទេអូចុះក្នុងមហូបហ្នឹងកំពុងហូបបាយជួនកាលក្នុងមហូបហ្នឹងវាមានរសជាតិប្រៃជូរផ្អែមហឹរហើយមានបន្លែទៅមានបន្លែនេះបន្លែនោះតែយើងនិយាយថាហូបបាយនៅក្នុងធាតុពិតមែនទែនទៅក៏ហូបច្រើនមានតែមីសាច់ផងអីផងដែលរួមជាមួយគ្នាយ៉ាងណាមិញដែលលោកប៉ូលថាទូរបស់ហតយៈវត្ថុរូបដែលជារូបអាស្រ័យនៅក្នុងឈាមនឹងឬនៅក្នុងប្លុកនៃបេះដូងនឹងដែលវាកើតឡើងជាមួយនឹងក្របឈាមនឹងទឹកឈាមក្នុងបេះដូងនេះអាត្មាប្រើថាក្របឈាមពោះពាក្យថាក្របឈាមអាត្មាដាក់សេចក្តីខាងក្រោមនេះវាជាមតិផ្ទាល់របស់អាត្មាទេកន្លែងដែលវានៅនឹងគឺប្រភេទប្រព័ន្ធក្របការបោះនៀកការបនៀកហ្នឹងហើយវាតាំងនៅក្នុងឈាមហ្នឹងក្នុងលោហិតហ្នឹងប្រមាណមួយទូកដៃហ្នឹងហ្នឹងក្នុងឯកសារខ្លះលោកថាកន្លះទូកដៃក្នុងឯកសារខ្លះឬក៏សមុហវនិធនីអីលោកប៉ូលលំពីមួយទូកដៃកន្លះអីជាដើមអញ្ចឹងទៅអញ្ចឹងវាទៅតាមប្រភេទបែបដងតូចធំឈាមតិចច្រើនដែរអញ្ចឹងលោកប៉ូលយកសេចក្តីមួយណាក៏បានគ្រាន់តែថាទឹកនៅក្នុងឈាមបែបដងគឺវាមានប្រមាណប្រហែលជាប៉ុណ្ណឹងប្រមាណជាមួយទូកដៃហើយវាទៅកាត់លោតកាត់លុតហ្នឹងគឺលោកបញ្យល់ថាវាប្រពន្ធក្របផ្ការបោះនៀកនៅរឿងផ្ការពន្នៀកហ្នឹងណែហើយសម្រាប់មតិយោបល់របស់អាត្មាអាត្មាដាក់ខាងក្រោមនេះតាមមតិរបស់ខ្ញុំពាក្យថាខ្ញុំហ្នឹងគឺអាត្មាហ្នឹងមានຂະຫນາດប៉ិនក្របផ្ការបោះនៀកគឺសំដៅយកភាពល្អិតរបស់ក្របឈាមអញ្ចឹងក្របឈាមហ្នឹងវាមិនមែនយើងឃើញដូចជាប្រភេទទឹកវាលំហូរទៅអញ្ចឹងណាញាតិញោមប៉ុន្តែធាតុពិតមែនទែនទៅនៅពេលដែលគេបំបែកទូរបស់ឈាមហ្នឹង
យើងឃើញថាឃើញមានតំណក់ក្របឈាមល្អិតល្អិតតូចតូចមិនដឹងថាប្រមាណ100,000លានគ្រាប់ទេគឺច្រើនមែនទែនដែលវាធ្វើដំណើរនៅក្នុងបេះដូងឬក៏តាមសរសៃណាឬក៏តាមខួរក្បាលតាមសរសៃដៃសរសៃជើងអីមកទូរាងកាយរបស់យើងហ្នឹងនៃដែលលោកពូលកន្លែងនេះលេខ2នេះគ្រាន់តែជានៃមួយដែលលោកពូលកាន់យកតែមួយនៃហៅថាអេកតេសោបចារណីណាឬក៏អេកតេសោបចារណីចឹងក៏បានណានៃដែលពូលកាន់យកតែមួយចំណែកតែធាតុពិតមែនទែនទៅអ្វីដែលលោកពូលមកចំណែកដោយសារតែតួរបស់ទឹកឈាមបៃតងនៅកន្លែងហ្នឹងវាច្រើនហើយវាក៏ជាកន្លែងដែលកើតហតយវត្ថុរូបនៅក្នុងហ្នឹងហ្នឹងហើយហតយវត្ថុរូបវាជ្រួតជ្រាបគ្រប់តួរាងកាយគិតគិតមើលទៅវាស្តៀងដូចប្រសាទរូបដែរកាយប្រសាទរូបវាស្តៀងគ្នាពាក្យថាស្តៀងខ្មែរចង់បាននៃពាក្យថាជ្រួតជ្រាបហ្នឹងអញ្ចឹងមានមតិខ្លះលោកក៏ពោលថានៅខួរក្បាលនៅតាណានៅតាណាក៏ទៅតាមមតិទៅតែអ្វីដែលអាត្មាឲ្យកំណត់ដឹងហើយមិនគួរឲ្យញាតិញោមទៅចង្អុលណាចង្អុលថាតានេះវានៅតានេះឲ្យចាំតានេះណាកុំតែចង្អុលអញ្ចឹងពីព្រោះទូហតយវត្ថុរូបនេះវាអាស្រ័យនៅក្នុងប្រភេទពួកឈាមហើយវាមានភាពល្អិតដែលកាត់លោកាឡូនៅក្នុងហ្នឹងហើយនេះគ្រាន់តែជាការឧបមាដើម្បីឲ្យយើងគិតពិចារណាបានតែប៉ុណ្ណោះហើយការដែលលោកពោលទូបេះដូងទាំងមូលហ្នឹងដោយសារអីដោយសារនៅក្នុងបេះដូងទាំងមូលវាមានទឹកឈាមនឹងច្រើនហ្នឹងហើយហើយក្នុងទឹកឈាមនឹងច្រើនគឺវាមានទូរបស់ហតយវត្ថុរូបគឺវាកើតនៅក្នុងទឹកឈាមបេះដូងហ្នឹងអញ្ចឹងហើយលោកពោលយកមកចំណាយតែធៀបពិតទឹកឈាមបេះដូងវាទៅណាគឺវាចែកនៅក្នុងតួសរីរាង្គកាយវាកើតឡើងឈាមវាកើតលុបថ្មីចុះថ្មីឡើងអាតួឈាមក្នុងបេះដូងរបស់យើងហ្នឹងឈាមមកតួរាង្គកាយហ្នឹងគឺវាកើតវាចម្រាញ់កាត់លោកាលរងរឹងរាល់ថ្ងៃទាំងអស់ហ្នឹងហើយអញ្ចឹងវាជាសាសពេទ្យអីគេនិយាយដែរតែឈាមរបស់យើងគឺវាអត់កើតវាតាំងនៅទេគឺវាកើតវាលុតដែរទៅឈាមចាស់ក៏វាអស់ទៅក៏វាឈាមថ្មីវាផលិតមកទៀតហ្នឹងហើយវាជាសាសតាមបែបវិទ្យាសាស្ត្រគេនិយាយដែរមានឈាមប្រភេទឈាមសឈាមក្ហមអីចឹងណានៅឈាមទាំងអស់នោះគឺសុទ្ធតែមានគុណប្រយោជន៍សម្រាប់តួរាងកាយរបស់យើងគ្រាន់ថាបើសិនជាមួយណាច្រើនជាងមួយណាគឺវាអាចគ្រោះថ្នាក់ដែរអញ្ចឹងវាតលតែមានដែរប្រភេទឈាមសខ្លះវាមិនច្រើនពេកអញ្ចឹងទៅវាអត់ធ្វើឲ្យពេលដែលសុខភាពយើងចុះខ្សោយឬក៏មានជំងឺអីទៅវាអាចទប់ទល់នឹងប្រភេទគីមីដែលនៅក្នុងខ្លួនឬក៏មេរោគផ្សេងផ្សេងបានអញ្ចឹងបច្ចៈរូបភាពនឹងតិចសិនថាមូលហេតុអីបានជាអាត្មាគូរូបបៃតងហ្នឹងហើយចង្អុលទៅហៅថាជាមង្សហតយៈរូបនេះដោយសារតែនៅក្នុងពីណីទី1ទី2នេះគ្រាន់តែនៃរបស់អភិធម្មថាសង្កហៈឬក៏នៅក្នុងព្រះអកថាខ្លះលោកពោលនេះគ្រាន់តែជាមួយចំណែកជាអេកតេសោបចារណីពោលតែមួយចំណែកអញ្ចឹងកាន់យកមកចំណែកដឹងទៅដោយសារតួមកក្នុងឈាមក្នុងរាងកាយគឺបែកដូងនឹងវាមានប្រឡប់ណាបន្ទុកឈាមខាប់ល្អច្រើននៅក្នុងនឹងគឺច្រើនជាងគេតែម្ដងណាឈាមច្រើនគឺនៅនឹងកន្លែងចរន្តឈាមច្រើនតែនឹងវាដូចថាអំពលតំបន់មួយដូចកន្លែងប្រេងសាំងអញ្ចឹងណាណៃនេះគ្រាន់តែនៃប៉ុណ្្នឹងឯងហើយដើម្បីឲ្យបច្ចៈសិក្ដីនឹងថ្មដាក់មកចំណុចនេះខ្លាចថ្មខ្លាចតែម្យ៉ាងខ្លាចថ្មនិយាយទៅញាតិញោមកាន់យកនៃនឹងមិនបានឈាមទាំងឡាយដែលផ្សាយពេញរាងកាយលោកហៅថាហតយៈរូបឃើញទេដោយថ្មនិយាយមិញអញ្ចឹងណាឈាមទាំងឡាយដែលផ្សាយពេញរាងកាយលោកហៅថាហតយៈរូបទោះបីជាផ្សាយទៅយ៉ាងណាក៏ដោយដែរតែអ្វីដែលថ្មសំណុំពោក៏ទៅចង្អុល
ហើយកុំតែចង្អុលហើយកុំតែបញ្ញាថាអ្នកនៅចុងដៃអ្នកទុហតិយវត្ថុរូបអ្នកនៅចុងជើងក្នុងឈាមនៅចុងជើងទុហតិយវត្ថុរូបអនៅប្រឡោះខួរក្បាលទុឈាមហតិយវត្ថុរូបអានឹងញាតិញោមចឹងចង្អុលមិនចង្អុលទៅប៉ុន្តែវាមិនមែនជាញាណវិស័យរបស់យើងណាញាតិញោមនឹងអញ្ចឹងនៅក្នុងនេះអាបញ្យល់ដោយតទៅក្នុងទីនេះមានប្រហោងតូចមួយដែលមានទំហំប៉ុនក្របស្បៃអញ្ចឹងនៅក្នុងឯកសារខ្លះនៅក្នុងដីកាខ្លះកំពីខ្លះលោកពលថាប៉ុនក្របស្បៃនៅក្នុងឯកសារខ្លះលោកថាប៉ុនក្របបោះនេះអញ្ចឹងញាតិញោមកាន់យកមួយណាក៏កាន់ទៅគ្រាន់តែជានៃឧបមាទេឲ្យយើងងាយក្នុងការគិតតែប៉ុណ្ណោះតែពិតយើងមើលមិនឃើញទេណានៅក្នុងប្រហោងតូចនោះមានឈាមតាំងនៅអញ្ចឹងនៅក្នុងតួប្រហោងដោយអាតាមមតិយោបល់អាត្មាណាហើយមតិយោបល់អាត្មានឹងមិនប្រកាសអាត្មារក្សាវាទុកនៅក្នុងឯកសារនឹងដែរអាចប្រឈមនឹងការលុបចេញឬក៏យ៉ាងម៉េចនៅពេលដែលអាត្មាវិភាគឬក៏បានឯកសារផ្សេងទៀតជាទិន្នន័យដែលអាចយកជាការបានអាត្មាអាចនឹងលុបមតិយោបល់អាត្មាកថាបានអញ្ចឹងដើម្បីឲ្យវិធីសាស្ត្រងាយក្នុងការគិតអាត្មាគិតថាណាក្របរបស់នេះនឹងនៅក្នុងទួរបស់ក្របឈាមតូចៗមួយនោះវាសុទ្ធតែមានទូហតិយវត្ថុរូបនឹងអាស្រ័យនៅប៉ុន្តែគំនិតនេះជាគំនិតសន្និដ្ឋានទេណាញាតិញោមកុំកាន់យកដោយអាត្មាកំពុងតែសន្និដ្ឋានណាគ្រាន់តែយើងដឹងថាវាជ្រួតជ្រាបវាកើតនៅក្នុងទួរបស់ឈាមតែប៉ុណ្្នឹងទៅបានហើយនឹងហែកន្លែងដែលយើងងាយសម្គាល់ជាងគេអាទួបេះដូងម្ដុំមូលនឹងហ្មងណាងាយសម្គាល់ជាងគេប៉ុន្តែកុំតែចង្អុលហើយកុំតែហួងហែងថាទួរបស់ហតិយវត្ថុរូបវានៅតែកន្លែងនឹងមួយគឺអត់ទេកុំហួងហែងអញ្ចឹងណាលោកហៅនៅវត្ថុរូបម្យ៉ាងដែលផ្សាយទៅពេញរាងកាយនោះឯងដោយអេកតេសោវិចារណីណាអញ្ចឹងចាំថាតែបញ្យល់ពាក្យខាងក្រោមហ្នឹងថាជាឈាមដែលតាំងនៅក្នុងប្រហោងតូចនោះឯងថាជាហតិយៈអញ្ចឹងអេកតេសោវិចារណីហ្នឹងគឺនៃយ៉ាងម៉េចថ្មាបញ្យល់ខាងក្រោមអេកតេសោវិចារណីគឺនៃពោលដោយចំណែកមួយបានសេចក្តីថាលោកពោលតែចំណែកឈាមក្នុងបេះដូងឃើញទេណាដូចកន្លែងនេះតាំងនៅក្នុងលោហិតប្រមាណមួយទូកដែរនេះឬក៏ទូហតិយៈមង្សៈរូបដែលលោកពោលអានេះគឺនៅក្នុងពួកអេកតេសោបិចារណីហ្នឹងលោកពោលតែមួយចំណែកមួយទៅតែតាមពិតគឺបានដល់ឈាមដែលផ្សាយទៅពេញរាងកាយឃើញនេះផ្សាយទៅពេញរាងកាយដោយសេចក្តីខាងលើនេះណារូបម្យ៉ាងដែលផ្សាយទៅពេញរាងកាយនោះឯងរីឯក្នុងព្រះអធិកថាលោកពោលអំពីឈាមមួយទូកដែរជាឈាមដែលច្រើនជាងទីតាំងដតីក្នុងរាងកាយអញ្ចឹងញាតិញោមអាចពិនិត្យពិចារណាបានតួរបស់ឈាមដែលពោពេញទៅដោយឈាមសុទ្ធណាគឺវាមាននៅក្នុងតួបេះដូងនេះច្រើនជាងគេណាសក្កិតពិចារណាមកតួរាងកាយរបស់យើងមកមានឈាមទៅណាដែលច្រើនជាងគេក្រៅពីបេះដូងគឺកន្លែងហ្នឹងឯងដោយសារតែក្នុងបេះដូងវាមានតួថតមួយសម្រាប់ទទួលយកចរន្តនៃឈាមនឹងចេញចូលពីជាតាមតសាញ់នៃរាងកាយហ្នឹងតែម្ដងវាដូចម៉ាស៊ីនមួយដែលកាត់ឡើងអញ្ចឹងណាណាជាឈាមជាឈាមដែលច្រើនជាងទីតាំងដតីក្នុងរាងកាយដែលគ្រាន់តែពលចំណែកមួយប៉ុណ្ណោះតែតាមពិតគឺសំដៅយកឈាមទាំងអស់នៃទូរាងកាយអញ្ចឹងពាក្យថាឈាមទាំងអស់ទូរាងកាយថ្មសំណុំពោហើយសំណុំពោទៀតកុំតែចង្អុលដោយយល់ដោយខ្លួនឯងណាព្រោះវាមិនមែនជាវិស័យនឹងខាងការបានឃើញបានពិចារណាឃើញរបស់យើងទេណាវាជាវិស័យរបស់អស់លោកអ្នកបាននៅអភិញាឬក៏អ្នកដែលបាននៅប្រចតវិជាយកនៅដែលលោកបានចម្រើនឈានទៅលោកអាចចូលទៅពិចារណានៅពណ៌ទឹកឈាមដែលលោកឃើញនឹងបាន
ម្យ៉ាងទៀតយើងសម្គាល់ថាហតយៈនោះជាតួនៃបេះដូងមួយដុំក្នុងទ្រូងខាងឆ្វេងនេះតួរបស់មង្សហតយៈវត្ថុរូបនៅខាងឆ្វេងហ្នឹងតែតាមពិតលោកសំដៅយកតួរបស់ឈាមនោះឯងគឺឈាមដែលវាមកប្លុកនៅក្នុងមាតុកដែរនៅក្នុងតួបេះដូងហ្នឹងតែម្ដងណាញាតិញោមនឹងអញ្ចឹងអញ្ចឹងយើងមើលទៅយើងហាក់បីដូចជាពិបាកគិតពិបាកទទួលយកពីព្រោះតាំងពីតូចដល់ធំឬក៏អ្នករៀនបែបពេលគេសម្គាល់ថានឹងតួបេះដូងតែតួបេះដូងគឺសម្គាល់ត្រឹមតែតួសាច់ហ្នឹងញាតិញោមតែពុទ្ធព្រះអង្គសំដែងអំពីតួរបស់ហតយៈវត្ថុរូបហ្នឹងតែម្ដងដែលជាហតយៈវត្ថុរូបដែលវាអាស្រ័យនៅក្នុងទឹកឈាមបេះដូងហ្នឹងអញ្ចឹងហើយទៅនៅក្នុងព្រះអធិកថាហ្នឹងលោកពោលតែមួយចំណែកពោលតាំងមួយចំណែកហ្នឹងតាំងពីតួដុំសាច់បេះដូងតាំងពីតួរបស់ហតយៈវត្ថុរូបនឹងតែមកកលែងទ្រុងខាងឆ្វេងហ្នឹងតែធាតុពិតមែនទែនទេលោកសំដែងយកតួហតយៈវត្ថុរូបគឺវាជ្រួតជ្រាបទូទាំងរាងកាយហ្នឹងតួដុំសាច់បេះដូងសាច់ដែលសន្មតតែណាហើយវាកើតឡើងគឺវាអាស្រ័យនៅរូបធម៌ដតៃទៀតណាញាតិញោមដែលការជាមួយនឹងអញ្ចឹងហើយបានយើងនិយាយថាតួបេះដូងបើយើងដាក់តាមរយៈការមើលឃើញតាមរយៈការគិតយើងថាដុំសាច់បេះដូងទៅចិត្តវាតែការលោតផ្លោតនៅក្នុងបេះដូងហ្នឹងយើងគិតអញ្ចឹងពេលដែលសត្វបដិសន្ធិដំបូងញាតិញោមនៅតែជាប្រភេទទឹកកលលៈអស់ណារូបសន្តានបេះដូងមានតន់ចេញជាអញ្ចឹងណាណែអត់មានតន់ចេញជាតួដុំសាច់បេះដូងសំយងកពុំដោយផ្កាឈូកកពុំសំយងចុះក្រោមគឺអត់ទេវានៅតែជាប្រភេទទឹករាវរាវនេះស្មើឲ្យមើលណែមើលកន្លែងនេះបន្តិចនេះប្រភេទកលលៈនេះនៅក្នុងសព្ទាទី1ហ្នឹងនៅពេលដែលសត្វបដិសន្ធិកម្មចរិយកម្មចរុកដំបងហ្នឹងមានដំណក់ថ្លាដោយប្រេងល្ងអញ្ចឹងណាណែហើយវាមានណែអញ្ចឹងនៅក្នុងនេះព្រះអធិកថាលោកគ្រាន់តែពោលរៀបរាប់ទៅហើយតួពោដូចប្រេងល្ងហ្នឹងគឺគ្រាន់តែជាសំណុំរបស់រូបមួយដែលពោវាប្រហែលនឹងប្រេងល្ងណាអញ្ចឹងអាពោប្រហែលប្រេងល្ងហ្នឹងលោកគ្រាន់យកមកជាតួបញ្ញត្តិកៈឧទាហរណ៍ទេអញ្ចឹងការដែលសត្វបដិសន្ធិលើកដំបងគ្រឹបហ្នឹងគឺវាមានលក្ខណៈរូបសន្តានជាប្រភេទដំណក់ទឹកថ្លាតូចល្អិតមែនទែនវាដឹងថាប៉ុណ្ណាអញ្ចឹងនៅក្នុងព្រះអធិកថាលោកគ្រាន់តែឲ្យយើងយកអាចង់រោមត្រីហ្នឹងទៅជ្រលក់ហើយឲ្យលាស់វា7ដងណាជ្រលក់នឹងប្រេងណាបងជ្រលក់នឹងប្រេងហើយយកទៅលាស់7ដងណាប្រេងល្ងក៏បានអីក៏បានជ្រលក់ហើយយើងឲ្យលាស់7ដងអញ្ចឹងអាចចំណាយដល់សល់ចំណាយទី7ចុងក្រោយហ្នឹងប្រមាណប៉ុណ្ណាអាការបដិសន្ធិកម្មចរុកសัตว์លើកដំបូងគឺវាមានប្រមាណប៉ុណ្ណឹងនឹងហើយវាមានសភាពថ្លាដូចប្រេងល្ងអញ្ចឹងហើយកាលណាតែបដិសន្ធិកម្មចរុកមកគឺចិត្តវាការលោកការលត់អាស្រ័យនៅក្នុងហ្នឹងតួរបស់បដិសន្ធិហើយមានតួរបស់ពវាំងកាលោកាលុតចិត្តដែលកើតឡើងនៅក្នុងហ្នឹងគឺវាអាស្រ័យនៅក្នុងហ្នឹងហើយយើងសួរថាចិត្តអាស្រ័យនៅក្នុងបេះដូងចានេះកាលមកដំបងមិនតាន់មានបេះដូងផងមកដំបងគឺវាមានទាំងបាននេះថាអត់តាន់មានតួអារូបបេះដូងដុំសាច់មូលដែលយើងសម្គាល់ហ្នឹងណាវាជាប្រភេទទឹកហ្នឹងហើយវាមានភេវរូបមានអីអាស្រ័យនៅក្នុងហ្នឹងស្រេចមានមហាភូតរូប4នេះអាស្រ័យនៅក្នុងហ្នឹងស្រេចហ្នឹងហើយសត្វតែជាកម្មជ្រូទាំងអស់ដែលកើតដំបងហ្នឹងហ្នឹងអញ្ចឹងអញ្ចឹងដែលយើងសម្គាល់រាល់ថ្ងៃតាមអ្វីដែលយើងដឹងតាមអ្វីដែលយើងសិក្សាមកតាមអ្វីដែលយើងបញ្ញត្តិមកយើងសម្គាល់ទៅលើអាតួបេះដូងដែលមានឈាមលោតផ្លោតលោតទឹករាល់ថ្ងៃហ្នឹងប៉ុន្តែដល់យើងរៀនមែនទែនទៅឃើញទេឃើញសភាពចឹងអត់ណាយ៉ាងណាមិញដូចយើងរៀននៅក្នុងមេរៀនរបស់អបោធិតយើងសម្គាល់ជាប់បញ្ញត្តិអញ្ចឹងដល់ពលដែលបរមត្តហើយគឺអត់អាចប៉ះបានបណ្ដោយគ្រាន់តែយើងអាចដឹងលក្ខណៈ
អាវាហូរជ្រាបឬក៏វារាវតែប៉ុណ្ណឹងហ្នឹងអញ្ចឹងសធាតុពិតគឺវាប៉ះហាត់បានតាមផ្លូវកាយណាយ៉ាងណាមិញទូហតិយវត្ថុរូបនឹងក៏ដូចគ្នាវាមិនមែនទូដុំសាច់បដងទាំងមូលម្ដុំនឹងទេសន្តគណៈពេលប្រតិសន្ធិកម្មជ្រុលលើដំបងក្រឹបមកគឺមានទូហតិយវត្ថុរូបនឹងវាកើតមកហើយវាកើតមកជាកលលៈដំបងនឹងគឺវាអត់តមានអត់តមានជាទូដុំបេះដូងនៅលោតផ្លោតផ្លោតនឹងទេហ្នឹងអញ្ចឹងចឹងហើយអាត្មាមានវីដេអូខាងក្រោមនេះក៏មានដែរប៉ុន្តែវីដេអូនឹងនេះកន្លែងនេះនៅពេលដែលចាប់ផ្ដើមក៏កើតអីចឹងណាឃើញទេពីដំបូងមកអញ្ចឹងអីមានណាតន់មានណាមានតន់ចេញជាដុំបេះដូងណារហូតទៅមុខទៀតបានអាតួរូបប្រធាននឹងវារិចសំទៅផ្សំទៅផ្សំទៅដំបូងវាទៅដូចជាពណ៌តំណក់ទឹកឈាមអីចឹងមកដោះចេញមកខាប់មកតំណក់តូចមួយនៅក្នុងហ្នឹងដល់សប្ដាហ៍យូរទៅបានវាមានតួបេះដូងលោតផ្លាតផ្លាតក្នុងនោះសាច់វារៀងទន់រៀងរឹងបន្តិចអីចឹងណាហ្នឹងចឹងនឹងអានេះគ្រាន់តែអាត្មាបង្ហាញពីតួរបស់ហតិយវត្ថុរូបហ្នឹងណាវាជារូបដែលកើតអាស្រ័យកើតអំពីកម្មហើយយើងសម្ងាត់សម្គាល់បច្ចុប្បន្នក៏ដោយអ្វីដែលយើងដឹងតាមរយៈការរៀនអីក៏ដោយដឹងតាមពេទ្យគេពោលថាតួបេះដូងនេះតែជាហតិយវត្ថុរូបនៅក្នុងព្រះអភិធម្មក៏លោកពោលដែរប៉ុន្តែវាគ្រាន់តែជាតួសន្និមត់ទោះសន្និមត់ហើយនៅក្នុងនៃមួយដែរនៃតែមិនតិចទេតែធាតុពិតមែនតែនទៅវាមិនមែនទូបេះដូងហាក់ទូរបស់ហតិយវត្ថុរូបនឹងវាមិនមែនរូបបេះដូងនឹងទេហ្នឹងអញ្ចឹងនេះគ្រាន់តែនៃទីមួយនេះអាចនិយាយបានថាជានៃនៅក្នុងបញ្ញត្តិនឹងហើយក៏ជានៃតែមួយចំណែកណាអញ្ចឹងហើយកន្លែងនេះបានអាត្មាលើកបឋានទៀតដើម្បីបានយកមកបញ្ជាក់ឲ្យញាតិញោមនៅក្នុងសេចក្តីរបស់ដីកាលោកម្ចាស់កណ្ដាសូមសួរលោកម្ចាស់ថានៃទី1នៃបញ្ញត្តិហើយតែមួយចំណែកចុះនៃបរមត្តនឹងសំដៅទៅយកអីឲ្យចំទៅលោកសំដៅយកឲ្យចំគឺកម្មជ្រូកញោមកម្មជ្រូកនឹងហ្មងកម្មជ្រាកជ្រូកហ៎បើយើងនិយាយពាក្យកម្មជ្រូកមួយម៉ាត់វាលែងទៅជាបញ្ញត្តិដែរវាជាប្រភេទរូបដែលកើតពីកម្មណាហើយកណាតំចាត់សំដីការលោកម្ចាស់បានថាវាអាចផ្សាយទៅពេញសរីរៈតាមសរសៃឈាមអីហ្នឹងកណាអាចចាប់បានពីពួកកណាឆ្ងល់មិនដៅសួយថាហើយចុះបើនៅក្នុងហតយៈវត្ថុអញ្ចឹងចុះគេដូរបេះដូងដូរអីនោះមិនស្មើឥឡូវគេដូរបានប៉ុន្តែឥឡូវកណាជួលទៅបើលោកម្ចាស់ទៅជួលញោមនេះសំនួរយើងណ៎នេះថាទុកថាទុកកន្លែងហ្នឹងឲ្យញោមភិនីឆ្លើយឲ្យញោមភិនីយល់បាត់ហើយណ៎ហ្នឹងហើយអញ្ចឹងអានឹងចាំថ្មដាក់ឲ្យវិភាគដាក់ហ្នឹងគឺដើម្បីអីដើម្បីឲ្យលោកញាតិញោមរៀនពីគ្រូណារៀនពីស្រាវជ្រាវឯកសារណាទៅយើងអាចយកមកបកស្រាយនៅកន្លែងនេះក៏ប៉ុន្តែគ្រាន់ថាយើងកុំប្រកាន់ពីព្រោះយើងអត់មានញាតិអីក្នុងការសម្លឹងឃើញនៅរូបទាំងអស់ហ្នឹងមកទេហ្នឹងអញ្ចឹងយើងរៀនឲ្យដែលថ្មដាក់ដោយការសន្និមត់ខ្លួនឯងមតិខ្លួនឯងហ្នឹងជាការសន្និមត់ឲ្យដូចនេះអាកលែងខាងក្រោមវាអាត្មាបញ្ជាក់ញាតិញោមដោយសារអាត្មានៅក្នុងនេះអាត្មាពិបាកកាន់យកមែនទែនក៏ផលិតមើលក្នុងសេចក្តីនៃដតីទៀតអត់មានអធិប្បាយលើសពីនឹងទេអញ្ចឹងអាត្មាក៏ដាក់ជាបន្តិចទៅប្រពន្ធក្របការរបស់នេះហ្នឹងដែលតួរបស់ហតិយវត្ថុរូបិកៈលោកកាលុតណាណាអញ្ចឹងអាត្មាសន្និដ្ឋានថាវាជាតួរបស់ភាពរបស់ក្របឈាមណាក្របឈាមមិនដឹងប៉ុណ្ណាទេអាត្មាដឹងដែរប៉ុន្តែ
ពាក្យថាក្របឈាមយើងដឹងវាជាសំណុំតូចតូចរបស់កលាបៈមួយអញ្ចឹងណាញាតិញោមអញ្ចឹងយ៉ាងណាមិញតួរបស់ក្របឈាមល្អិតហ្នឹងថ្មសម្ដៅទៅលើតួរបស់សំណុំកលាបៈដែលជាវត្ថុទេសកកលាបៈរូបហ្នឹងដែលថ្មសម្ដៅយកនៅក្នុងន័យហ្នឹងណាហ្នឹងហើយអញ្ចឹងអេកតេសោបចារណ័យនេះញោមយល់បាននៅញោមភីនីយល់ពាក្យអេកតេសោបចារណ័យនៅជាជលលោកម្ចាស់នឹងថានៅក្នុងបើនិយាយពីរឿងបីដូងហ្នឹងគឺលោកចង់បញ្ជាក់ថាគឺពោលដល់នៃមួយចំណែកពោពោនៃមួយចំណែកប៉ុន្តែអ្វីដែលអាត្មានៅតែសំណុំពោឲ្យសំណុំពោទៀតកុំតែចង្អុលឈាមដែលយើងបានឃើញថានឹងឯងជាហតិយវត្ថុរូបជាចន្ទនាហ្នឹងហើយអាត្មាចង់ឲ្យចង្អុលអញ្ចឹងឯងពីព្រោះវាអាចខុសពីតួរបស់បរមត្តធម៌ដែលយើងមើលអត់ឃើញណាសភាវៈពិតរបស់វាមិនយើងអត់ដឹងណាហើយហតិយវត្ថុរូបនេះអាឈាមពេលហូរចេញក្រៅមកក៏វាអត់ការទៀតដែរញាតិញោមឈាមដែលវាហូរចេញពីក្រៅដៃណាតែចេញផុតពីតួរាងកាយហ្នឹងគឺវាលែងមានចិត្តកើតឡើងទៀតហើយដូចគេបូមឈាមចម្លងយុទ្ធដាក់ឈាមមួយទៀតអីចឹងណាពេលដែលយកចេញពីខ្លួនយើងចេញតែក្រៅហើយវាទៅវាដើរតួជាប្រភេទរូបធម៌ម្យ៉ាងដែលអញ្ចឹងបានថាវាអាចដើរតួជាកវលង្ការាហាឯគណៈពេលហ្នឹងណាពាក្យថាកវលង្ការាហានេះនៅក្នុងន័យជ្រៅមួយទៀតប៉ុន្តែអាត្មាចង់និយាយសិនអមតួបញ្ញត្តិសិនថាឧបមាវាដូចជាអាហារសម្រាប់បរិភោគអញ្ចឹងណាហ្នឹងណាអញ្ចឹងនៅក្នុងអេកតេសោបចារណ័យនេះបជាបឋមថាគ្រាន់តែន័យដែលពោលតែមួយចំណែកអញ្ចឹងអាត្មាអត្ថាធិប្បាយសេចក្តីនៅក្នុងហ្នឹងហើយដូចញាតិញោមនិយាយថាញាតិញោមទៅមើលឃើញទឹកសមុទ្រទឹកទន្លេញាតិញោមឃើញទឹកសមុទ្រអីចុងកាញាតិញោមថានេះជាទឹកសមុទ្រតែធាតុពិតញាតិញោមឃើញទឹកសមុទ្រអស់ហេអត់អស់ទេទៀតចាអ្វីដែលយើងមើលឃើញតែមួយចំណែកបើចាអ្វីដែលយើងប៉ុលហ្នឹងមែនតែអញមើលឃើញបើចាអ្វីដែលយើងប៉ុលថាកំពុងតែឃើញទឹកសមុទ្រហ្នឹងបានន័យមិនន័យក្តោបរួមចាគ្រូបើគឺន័យមួយចំណែកបានន័យថាឃើញតែប៉ុណ្្នឹងប្រធាតុពិតមែនតើយើងឃើញរឿងផែនដីមូលហេហើយបើយើងនៅមកចំភៀងខាងនេះយើងមើលឃើញត្រឹមតែមួយកណាត់អញ្ចឹងបានសមុទ្រខ្លះល្វឹងល្វើយយើងមើលឃើញរបៀបដូចយើងនៅត្រៃម្ខាងអញ្ចឹងណាញោមអញ្ចឹងវាដូចជាយើងមើលឃើញនៅមកចំណែកភ្នែកដែលអាចមើលឃើញប៉ុណ្ណឹងគាត់មិនដឹងថាធំបើបើវានៅក្នុងន័យហ្នឹងអានេះគ្រាន់តែជានៃឧបមាណាអញ្ចឹងន័យវាទលំទលានៅក្នុងហតិយវត្ថុរូបនេះគឺសេចក្តីនៃព្រះអត្ថកថាក៏ដូចជាដីកាយអាត្មាបានអានបានស្រាវជ្រាវដែរបើឃើញសេចក្តីផាផាទៅគ្នាតែប៉ុណ្ណឹងអញ្ចឹងអាត្មាមានណាកន្លែងនេះមួយណាអញ្ចឹងញាតិញោមដែលស្ដាប់ដែលកំពុងតរៀននេះយើងចូលរួមឆ្លើយទាំងអស់គ្នាកំឡុងពេលវាកាត់បដូរបេះដូងចាស់ចេញណាអញ្ចឹងបច្ចេកទេសពេទ្យគេមានអាចដើរដូរវាកាត់ដូររាងកាយយើងបានណាគឺដូរនៅបេះដូងហ្នឹងញាតិញោមអាច searchមើល explore ទៅក្នុងអ៊ីនធឺណិតទៅយើងនឹងឃើញការវាកាត់បេះដូងវាកាត់អវយវៈផ្សេងផ្សេងចំណែកផ្សេងផ្សេងទៅដែលអាចយើងបដូរដាក់នៅក្នុងរាងកាយយើងបានដូចជាបដូរកលៀនបដូរអីជាដើមអញ្ចឹងណាសម្បីតែបេះដូងក៏អាចបដូរបានហ្នឹងហើយរបស់ហ្នឹងវាសត្វតាជារូបធម៌ណាណាកំឡុងពេលពេទ្យវាកាត់បដូរបេះដូងចាស់ចេញហើយมันមានมันទាន់ដាក់បេះដូងថ្មីចូលតើខណៈនោះចិត្តដែលត្រូវការក្នុងហតិយវត្ថុរូបនឹងទៅកាន់ទីណាអ្នកខ្លាញ់ញោមភីនីឆ្ងល់មែនញោមបានមិនដាក់អញ្ចឹងទេញាតិញោមអត់អាចវិភាគ
រ៉េហ្វ្លិចទៅអាមេរៀនអ្នកណាបញ្យល់មិញហ៎ហើយដាក់ហ្នឹងគឺដើម្បីចង់ឲ្យញាតិញោមសិក្សាផ្សេងផ្សេងឬក៏ស្រាវជ្រាវផ្សេងផ្សេងមកឲ្យលោកមានអ្វីដែរអាជាច្បាស់ឬក៏បញ្យល់លើសពីក្នុងសេចក្តីនេះហ៎មកញាតិញោមណាចូលរួមបញ្ចេញមតិតិចមើលណាគណៈពេលវាកាត់បដោបេដូងចិនចុះចិត្តចិត្តឲ្យវាត្រូវការលុតការលុតការលុតហើយមិនតន់ស្លាប់ទេណាគណៈពេលហ្នឹងណាពេលកាត់បេដូងចឹងទៅយូរកាលនោះសម័យឃើញដែរដងដល់ណាដល់ណីឃើញនិមិត្តផ្សេងផ្សេងខ្លួនឯងដើរទៅណេះដើរទៅនោះឃើញដឹងរឿងរ៉ាវផ្សេងផ្សេងអីចឹងណាតាមរយៈចិត្តដែលវាការលុតទៅក៏មានណាមកពេលយើងជាប់ពាក្យញាតិញោមជាប់ពាក្យថាចិត្តអាស្រ័យនៅក្នុងបេះដូងហើយពេលដែលយើងជាប់ហើយយើងគិតទូបេះដូងម្ដុំហ្នឹងណាដែលយើងនិយាយជាបញ្ញត្តិហ្នឹងមានតែគេស្ម័គ្រចិត្តមួយមុនមើលចិត្តតកើតនៅណាអញញោមចាក់ព្រោះហ្នឹងតែញើសម្រាប់កណ្ដាលថាចែកវាតែក្នុងវត្ថុរាវដូចជាឈាមហ្នឹងត្រូវទៅទៀតតែតែស្រួលបងនៅក្នុងនៃដែលយើងរៀនពីខាងដើមហ្នឹងណាប៉ុន្តែអឺស្មានចង់ឲ្យញោមចូលរួមបញ្ចេញមតិយោបល់ឡើងនេះញោមយល់ឃើញមិនដែរញោមអឺសេងលៀងកណ្ណាអត់ចេះច្បាស់ហើយស្មានគាត់ថាបើសិនជាយល់ពីខាងដើមប្រហែលជាកន្លែងនេះអាចវិភាគបានចាក់គ្រូកណ្ណាសូមអរគុណណែគ្រូគណៈសម្បត្តិកាដោយមនោវិញ្ញាណធាតអីយោបងអញ្ជើញញោមអឺចាស់គ្រូគណៈសម្បត្តិការៀនឆ្លើយអឺគណៈយល់ក្នុងឆ្លើយមុនមិញយល់បានថាចេះអឺចាស់គ្រូបញ្យល់ថាអឺហត្ថយៈបេះដូងហ្នឹងអឺមានរៀងសំខាន់ដូចកំពុងឈូកសំយ៉ាងចុះហើយវាមានឈាមប្រមាណផែអឺមួយទូកដៃឬកន្លះទូកដៃដែលតាមម្ចាស់គ្រូលើកឡើងមកមិញហ្នឹងហើយវាគឺជាទីអាស្រ័យនៃឈាមហ្នឹងហើយឈាមហ្នឹងវាអាចរត់សពពីពេញទូទាំងរាងកាយវាមិនមែនអឺនៅក្នុងតែហត្ថយៈបេះដូងមួយទេឈាមរត់ដល់ណាអឺអាចិតវិញ្ញាណយើងដឹងដល់ត្រង់ហ្នឹងដូចខ្ញុំកណាលើកឧទាហរណ៍ថាពេលលោកម្ចាស់ដាក់ថាពេលគេវះកាត់បេះដូងចេញអញ្ចឹងអឺវាព្រោះអីវាអត់អាចថាទៅចិត្តនឹងបេះដូងតែម្ដុំហ្នឹងទេព្រោះវាឈាមវារត់បាញ់ទូទាំងសពសារពាង្គកាយយើងហ្នឹងដល់ពេលគេដាក់ថ្មីមកបានវាដំណើរការទៅទៀតម្ចាស់គ្រូកណាយល់អញ្ចឹងណាវាគ្រាន់តែជាទីអាស្រ័យដូចបេនសាំងអញ្ចឹងណាម្ចាស់គ្រូដូចបេនសាំងដូចអឺកន្លែងស្តុកអីមួយដូចអញ្ចឹងគណថាវាជាកន្លែងចែកចាយឈាមឲ្យវាបាញ់ចរន្តឈាមឲ្យសពរាងកាយហើយវាមិនមែនជាកន្លែងដែលផ្ទុកចិត្តអីទេប៉ុន្តែដល់ពេលទឹកឈាមហ្នឹងរត់ទៅដល់ណាចិត្តវិញ្ញាណហ្នឹងគឺដឹកដឹងគំថាយើងមុតជើងក៏ដឹងដោយសារចិត្តវិញ្ញាណយើងនឹងឈាមយើងអ្នកបាញ់ពីបេះដូងនឹងទៅនឹងម្ចាស់គ្រូគណៈយល់ម្ចាស់គ្រូអរគុណទៀតនឹងខុសត្រូវម្ចាស់គ្រូជួយពេញថែមទៀតបងអរគុណញោមលីដាបងញាតិញោមផ្សេងទៀតបងញោមសុផាន់ឡាននេះមិនដាញោម
កណ្ណាកណ្ណានមស្ការសូមគោរពលោកម្ចាស់ជំរាបសួរមិត្តភក្តិទាំងអស់គ្នាអឺសំណួរលោកម្ចាស់សួរថាពេលកំពុងវះកាត់បេះដូងចាស់ចេញហើយមិនទាន់ដាក់បេះដូងថ្មីចូលតើខណៈនោះចិត្តតែត្រូវកើតនៅក្នុងហត្ថយវត្ថុហ្នឹងកើតនៅទីណាអឺបើតាមកណាយល់ហត្ថយវត្ថុរូបហ្នឹងវាជាវត្ថុមួយដែលកើតមកពីកម្មអញ្ចឹងលោកចាស់អាចមានការកើតលត់កើតលត់អញ្ចឹងអឺដែលគេវះយកចេញហ្នឹងវាជាមង្សៈហត្ថយៈទេអញ្ចឹងលោកចាស់ព្រោះថាអឺវាទីអាស្រ័យរបស់អឺចិត្តដែលជាមโนធាតនិងមโนវិញ្ញាណធាតនឹងមានអាស្រ័យនៅក្នុងនៅក្នុងទៅជាលោកចាស់មានដាក់ថាឈាមប្រហែលជាមកទូកដៃនៅក្នុងហត្ថយវត្ថុរូបនឹងអញ្ចឹងដល់ពេលគេវះចេញទៅថាចិត្តនឹងវាតាំងនៅណាកណាគេថាចិត្តនឹងវាអត់មានតាំងនៅណាទេវានៅតែនៅតែក្នុងនឹងដដែលទេលោកចាស់តែនៅថាហត្ថយវត្ថុរូបនឹងវាកើតបកកើតឡប់អញ្ចឹងឈាមនឹងវាផ្សាយទៅទាំងរាងកាយនឹងអញ្ចឹងលោកចាស់អត្តយវត្ថុរូបនឹងគឺវាយើងមើលអត់ឃើញដោយភ្នែកទេលោកចាស់ហ្នឹងវាកើតចាំមានការកើតហើយលត់ហើយលត់មិនមែនដូចយើងឃើញនេះគេហៅថាមង្សាំងហត្ថយៈទេគឺជារូបធម៌សុទ្ធសាធយើងអាចចាប់កាន់បានតទៅហត្ថយវត្ថុរូបនឹងវាជារូបធម៌មួយដែលយើងមិនអាចមើលឃើញបានដោយភ្នែកយើងលោកចាស់អញ្ចឹងវាកាតិកម្មការលត់ការលត់ហើយចិត្តហ្នឹងក៏វាជានាមធម៌ដែលយើងក៏មិនអាចមើលឃើញបានដែរអញ្ចឹងវាអាស្រ័យនឹងទឹកឈាមប្រមាណផែប៉ុនមកទូកដៃដែរវាផ្សាយទៅចេញពីបេះដូងទៅរាងកាយហ្នឹងអញ្ចឹងដល់ពេលគេវះចេញទៅក៏ចិត្តហ្នឹងក៏វាមិនទៅតាមហាត់មិនសាំងបណ្ដាមង្សហត្ថយៈហ្នឹងដែរណាមិនទៅតាមមង្សហត្ថយៈហ្នឹងដែរអញ្ចឹងវានៅតែក្នុងកម្មច្ចរូបរបស់វាហត្ថយៈវត្ថុរូបហ្នឹងដដែលរូបចាស់ហើយដល់ពេលគេដាក់បេះដូងថ្មីមកអឺគេភ្ជាប់ប្រព័ន្ធអីផ្សេងផ្សេងសរសៃវ៉ែនខៀវវ៉ែនក្រហមហ្នឹងមកហើយមានទឹកឈាមហ្នឹងដែលជាកម្មច្ចរូបហ្នឹងចូលមកវាដំណើរការធម្មតាទៅចាស់ព្រោះនេះជាកម្មច្ចរូបរបស់យើងបើអស់កម្មបានយើងស្លាប់បើអត់តន់អស់កម្មទេយើងអត់ស្លាប់ទេអញ្ចឹងចិត្តនឹងវាអត់មានតន់ទៅណាទេអញ្ចឹងលោកចាស់កណាសុំប៉ុណ្្នឹងលោកចាស់បងអរគុណច្រើនណាញោមសុផាន់ចាញ់ញោមផ្សេងទៀតបើយល់ឃើញមិនដែរញោមសុខមួយញោមសំផស់យល់ឃើញមិនដែរឡាននេះញោមកំលៀងកណាអ្នកមកស្កែងចាក់គ្រូកណាសមកាសកណាស្ដាប់មិញដែលចាក់គ្រូយល់ហើយឥឡូវសំណួរសួរថាពេលដែលគេវះកាត់ហ្នឹងគេយកបេះដូងថ្មីហ្នឹងចេញហើយកណាហ្នឹងចិត្តហ្នឹងកើតនៅក្នុងហត្ថយវត្ថុហ្នឹងកើតនៅទីកន្លែងណាអឺសំដៅទៅលើចិត្តចិត្តហ្នឹងគឺបើលើកមកនិយាយថាដល់ក្នុងកម្មច្ចរូបមួយចំណែកនៅក្នុងកម្មច្ចរូបហ្នឹងហើយវាមានប្រកបជាមួយនឹងមហាភូតរូប4អញ្ចឹងវាមែននៅក្នុងហត្ថយៈខ្ញុំនិយាយថាចិត្តហ្នឹងវាកើតនៅក្នុងកម្មច្ចរូបនៃចំណែកមួយដែលមានមហាភូតរូបអញ
ប៉ុណ្ណឹងឯងចាគ្រូអចុះកន្លែងពាក្យថាតើកានៅកន្លែងណាញោមថាតើកានៅកម្មជ្រូកចាកម្មជ្រូកហ្នឹងបាននិយាយពីទួក្នុងរាងកាយរូបដែលវាកាដល់លោកកាលុតហ្នឹងវាម្ដុំណាសួររកកន្លែងរូបហ្នឹងទៀតណាអរកម្ដុំណាហ្នឹងវាអត់មាននៅម្ដុំណាទេវាព្រៀបធៀបដូចចាគ្រូលើកឧទាហរណ៍មិញថានៅក្នុងក្នុងការដែលយើងញ៉ាំបាយអញ្ចឹងវាមានសម្លោមានបាយនៅឲ្យយើងវែកឲ្យវាថាវានៅម្ដុំណាយើងអត់អាចញែកបានទេតែវាមាននៅក្នុងចំណែកនៃកម្មជ្រុកនិងមហាពុទ្ធរុកនឹងឯងនៃចំណែកណាមួយនៃចំណែកណាមួយអញ្ចឹងបើយើងពោលទៅដល់ពោលទៅដល់បញ្ញត្តិដែលយើងអាចកំណត់បានណាគណាយើងអាចកំណត់បានថាតួរបស់ហត្ថយវត្ថុរូបនឹងវាអាស្រ័យយើងដឹងថាអាស្រ័យមហាពុទ្ធរុកនឹងបើយើងពោលដល់បរមត្តបើយើងពោលដល់បញ្ញត្តិតើរូបនឹងវាអាស្រ័យនៅកន្លែងណាអឺមិនចាស់ឥឡូវថាចាស់ថាតួរបស់ហត្ថយវត្ថុរូបនឹងអត់ដែលយើងរៀនមកនឹងលោកសំដៅទៅយកអីគេដែលញោមថានៅក្នុងវាជាប្រភេទកម្មជ្រុកមួយប្រភេទវាអាស្រ័យនឹងហាពុទ្ធរូបអញ្ចឹងវាតាំងនៅយើងនិយាយដល់បញ្ញត្តិថាវាតាំងនៅទៅណាតាំងនៅក្នុងកសាយចាស់ព្រោះគេហៅថាអវ៉ែនណាតាមពិតហត្ថយៈហ្នឹងមកសាំងហត្ថយៈហ្នឹងវាមកដុំហ្នឹងប៉ុន្តែការដែលគេបដូរហ្នឹងចាស់ព្រោះគេមិនបដូរសាច់ទេបើតាមកណាដឹងការដែលបដូរហ្នឹងគេបដូរសរសៃហ្នឹងចាស់ព្រោះគេដាក់រសើចានៅពេលហ្នឹងឈាមដំណក់ឈាមដែលវានៅក្នុងអវ៉ែនធម្មតាបេះដូងនេះវាមាន4ថតអញ្ចឹងវាមានសរសៃច្រើនណាអញ្ចឹងវាមិនមែននៅក្នុងដូចចាស់គ្រូបញ្យល់ថានៅពេលដែលយើងមើលសមុទ្រណាយើងមិនអាចមើលឃើញសមុទ្រអស់ទាំងអស់ទេនៅក្នុងផ្ទៃសមុទ្រធំណាយើងមើលឃើញតែមួយចំណែកតូចទេអញ្ចឹងនៅក្នុងម៉ាំងសាំងហត្ថយៈហ្នឹងក៏វាមានចំណែកច្រើនណាស់ចាស់ទ្រូកណាវាបបាក់និយាយបបាក់ញោមចង់ពោលថានៅតាមតសៃហ្នឹងញោមចង់សម្ដៅយកឈាមឬក៏ចេះហៅសម្ដៅយកតួតសៃសម្ដៅយកឈាមគុំម្ចាស់អូសម្ដៅយកឈាមពោសម្ដៅយកអបោធាតគុំម្ចាស់ដាក់យកឈាមយកឈាមមកមិនបាច់យកបោធាទេញោមខំច្រឡំសំណាគុណម្ចាស់អូហើយឈាមហ្នឹងមិនមែនហូរមកវ៉ាវដូចទឹកអីទេគុណម្ចាស់ដូចធម្មតាឈាមយើងវាជាម៉ូលេគុលគុណម្ចាស់វាជាដុំដែលយើងមើលអត់ឃើញនឹងភ្នែកទទេទេគុណម្ចាស់វាជាគេហៅថាដូចជាជាក្របអាតូមល្អិតមូលមូលមូលគុណម្ចាស់គាត់ឈាមយើងមិនហូរទេណាពេលដែលយើងប៉ុណ្ណិតទៅអាហ្នឹងតាមយើងរៀនតាមជីវៈគុណចាស់កណាយល់ឃើញអញ្ចឹងណាអញ្ចឹងដែលជីវិតហ្នឹងគឺវាមិនឆ្លាប់ទេអញ្ចឹងដែលជីវិតហ្នឹងគឺវារត់នៅសពពេញនៅក្នុងផ្ទៃទាំងមូលរបស់ម៉ាំងសាំងហត្ថយៈហ្នឹងគុណចាស់បងកណាគុណចាស់ឲ្យ
គាត់កណាអត់ចេះពយល់តែកណាយល់ឃើញជាក់ស្ដែងហើយការដែលបដូរនោះគឺមិនមែនបដូរតម្រង់បេះដូងទាំងមូលហ្នឹងឯងគុំចាស់គឺបដូរអាសរសៃវ៉ែនហ្នឹងវាមានមើលបេះដូងយើងវាមាន4ថតគុំចាស់សរសៃច្រើនណាស់អញ្ចឹងគេបដូរដាក់រសើដាក់រសើហ្នឹងតែជីវិតហ្នឹងមិនមែនបដូរទៅយើងអត់មានជីវិតទេគុំចាស់គេបដូរហ្នឹងបដូរសរសៃវ៉ែននេះជាមើលថ្មអញមើលនេះអសរសៃនេះមែនញោមញោមសុភីនេះសរសៃខៀវសរសៃក្រហមហ្នឹងឯងមិនចាក់គ្រូកណាសមកាសហើយមិនចាក់គ្រូថាទីតាំងវាកាត់នឹងម្ដុំណាដូចគួយតែមានមកលឺអញ្ចឹងថាដូចទីតាំងសម្គាល់ថានៅក្នុងជាក់ស្ដែងស្គីមដល់តាមនៅក្នុងប្រហែលទៅនិយាយទៅគឺឈាមនៅក្នុងរាងកាយយើងទៅមូលតែម្ដងមិនចាក់គ្រូតាំងថ្ងៃហ្នឹងដែលថ្មចង់ឲ្យញោមឆ្លើយញោមកំលៀងបងតែណែថ្មចង់ឲ្យឆ្លើយបែបបញ្ញត្តិចឹងទៅយើងអាចយកមកគិតបាននេះដែលញោមសុភីនិយាយមិញក្នុងបេះដូងយើងវាមានថតអាថតហ្នឹងកន្លែងសម្រាប់ចម្រាន់រុញទៅឈាមបញ្ចេញបញ្ចូលបញ្ចេញបញ្ចូលវាធ្វើការចែកចាយទៅក្នុងកណាគុំចាស់ណាមិននិយាយស្ដាប់អត់បានគុំចាស់ដាច់កណ្ដាលនិយាយអត់ធន់ចော့អូនេះអ្វីដែលថ្មចង់សួរញោមអាតសៃញោមថាដូរតសៃវ៉ានេះអាតសៃពណ៌ខៀវពណ៌ស្វាយក្រហមហ្នឹងមែនហ្នឹងមែនញោមកណ្ដាលគុំចាស់កណ្ដាលគុំចាស់ហើយទៅដែលជីវិតដែលនៅហ្នឹងគុំចាស់គឺវារត់សັດពេញសារពាង្គកាយយើងគុំចាស់អើអញ្ចឹងបេះដូងវាជាចរន្តដែលអាវាជាគេហៅថាវាជាការចម្លងឈាមយើងហ្នឹងគុំចាស់បងឲ្យប្រើប្រាស់នឹងរាងកាយសារពាង្គយើងសារពាង្គកាយហ្នឹងហ្មងបងតែដល់ពាក្យនិយាយច្រើនតែនិយាយភាសាមួយថងបដូរបេះដូងចង់ឲ្យញាតិញោមជួយសើចមើលទីទៀតព្រោះតាមញោមសុភីក៏ថាដូរតែវ៉ានបេះដូងទេយើងអាចបដូរអាដុំបេះដូងទាំងមូលនេះចេញបានហ្នឹងគេលោកមានឯកសារខ្លះបច្ចេកទេសពេទ្យខ្លះតួបេះដូងទាំងមូលនេះគេលោកវាអត់ដំណើរការមិនអីមិនគេអាចបដូរទាំងមូលនេះចេញបានហ្នឹងហើយនឹងថ្មអត់ដឹងណាបងឥឡូវបច្ចេកទេសពេទ្យគេមិនអីមិនចាញ់ញោមដែរខាងពេទ្យដែរមានបងប្អូនដូរបេះដូងហ្នឹងបងកណាមានបងប្អូនដូរបេះដូងគុំចាស់បងគេថាបេះដូងប៉ុន្តែគេបដូរសរសៃបេះដូងហ្នឹងគឺគេបដូរគាត់ពីរដងហើយពីរដងហើយដល់ដាក់ចូលដងទី3ហ្នឹងគេប្រាប់ថានេះគឺជាដំណាក់កាលទី3គុំចាស់អញ្ចឹងត្រូវតែបដូរតសៃហ្នឹងគឺលើកទី3ហើយអញ្ចឹងมันអាចម្ដងទៀតបើគាត់មិនតមបារីបើគាត់ចាំថាมันនៅតែជក់បារីទេហើយនឹងនៅតែมันធ្វើតាមការអនុវត្តរបស់ពេទ្យដែលប្រាប់អីចឹងទេគឺគេបដូរលែងកើតអីនៅពេលហ្នឹងអាសរសៃហ្នឹងវាជាសរសៃសព្វនិមិត្តគុំចាស់បងគេដាក់សរសៃគឺជောគុំចាស់គឺជောជောដាក់បដូរហ្នឹងមិនមែនបដូរតួសាច់បេះដូងទាំងមូលហ្នឹងឯងគុំចាស់ញោមចាស់ថ្មឃើញគេចិញ្ចឹមបេះដូងនៅខាងក្រៅតែម្ដងឯងញោមថ្មឃើញគេធ្វើ surgery មួយនៅក្នុងមន្ទីរពេទ្យគឺគេបដូរដុំបេះដូងហ្នឹងហ្មងអានឹងថ្នាំដឹងថាបច្ចេកទេសគេមិនហ្នឹងណាកណាអត់ដឹងដែរគុំចាស់ប៉ុន្តែហើយគេមានបច្ចេកទេសគេសម្រាប់បេះដូងនៅក្នុងកញ្ចប់ដែលគេចិញ្ចឹមហ្នឹងគេមានតរបៀបតរដោយ
ទៅសៃវ៉ែនឹងដែរនឹងហើយឃើញលោតផ្លោតផ្លោតផ្លោតអញ្ចឹងប៉ុន្តែមិនដឹងថានឹងវាជាបច្ចេកទេសពិតឬក៏បច្ចេកទេសคล้ายๆខ្លាំងថ្មដឹងទេហ្នឹងហើយអញ្ចឹងចាត់ទុកថាបើសិនជាគេដោបែដងចុះឲ្យនៅរស់ទៀតឧទាហរណ៍អញ្ចឹងណាបើសិនជាថាយើងអត់ច្បាស់ខាងរឿងហ្នឹងនេះក្នុងបញ្ហាកម្មរបស់អាត្មាបើសិនជាថាគេអាចវាកាត់ដោបាននៅក្នុងន័យថាបើសិនជាអាចណាអញ្ចឹងតាមបច្ចេកកលនេះដែរព្រោះអាត្មាអត់ច្បាស់ដែរព្រោះអាត្មាអត់ដឹងតើទៅនឹងការវាកាត់ហ្នឹងទេហើយគាត់បានពិសើចមើលឲ្យលំអិតលំអន់នៃជើងហ្នឹងអីអត់ដែរគាត់ថាមើលទៅក៏ជាយមើលសារអត់មើលជាលក្ខណៈ full video អីចឹងណាណាហើយណាមួយទៀតជាប់នឹងពាក្យដែលគេនិយាយតគ្នាបដូរបេះដូងបដូរបេះដូងបដូរបេះដូងណាអញ្ចឹងសម័យឃើញគេដូរអាម្ដុំហ្នឹងណាកណាមជួយកណាសុំរុំមើលចាស់ត្រឹកកណាសុំបងអញ្ជើញកណាធ្លាប់តែលើថាបេះដូងសាក់ថ្មនិងបេះដូងដាក់ឫសទៀតព្រោះថាវាកាត់ចេញហ្មងអត់ដែរហ្នឹងអត់ដែរលើទៀតបងកណាបេះដូងសាក់ថ្មទៀតបេះដូងគេសាក់ថ្មមានគេទៅដាក់ថ្មទៀតនៅពេបហ្នឹងគេដាក់ថ្មដាក់អីដល់ពេលអត់ដែរវាចាំបាច់ឲ្យវាលោតចឹងឯងញោមកណាដល់បេះដូងគាត់កាំងគាត់អស់ថ្មហ្នឹងលក្ខណៈថាបេះដូងយើងវាលែងសូវច្រវាច់ខ្សោយបេះដូងហ្នឹងទៀតអញ្ចឹងត្រូវទៅដាក់ថ្មហើយដោយកំណត់ខែកំណត់ឆ្នាំអីអញ្ចឹងត្រូវទៅដោបេះដូងដោថ្មនឹងវិញឬក៏ទៅសាកថ្មនឹងនៅមន្ទីរពេទ្យកន្លែងដែលយើងទៅធ្វើហ្នឹងហ៎ទៀតបងបងគណនគណអង្គមចាបងបងមានយំណាទៀតបងមានអីចូលរួមជើញគណអង្គចាគ្រូគណសុំឱកាសអឺដោយសារពីដបងគណឃើញចាគ្រូពយលគណឆ្ងល់កន្លែងនឹងដែរថាហត្ថយៈវត្ថុនោះនៅបេះដូងហើយចូលបើគេកាត់បេះដូងតើចិត្តនោះវានៅវានៅណាវិញទៅដល់ពេលមិញមករៀនទៅបានដឹងថាចិត្តដែលកាត់ឡើងនោះវាមិនសំដៅទៅនៅក្នុងបេះដូងនឹងទេតែសារនេះយើងលើករៀនមកជាបញ្ញត្តិឲ្យយើងងាយយល់មកចំណែកនៃមកចំណែកញោមកណាកណាឡើយកណាយល់ឯងពួកឯងមានគេធ្លាប់សួរដែរថាចិត្តនោះនៅកន្លែងបេះដូងហើយចុះបើគេវាកាត់ដោបេះដូងអញ្ចឹងចិត្តនោះដោដែរមែនអញ្ចឹងហ្នឹងចាឥឡូវកណាយល់ណាអបគុណទៀតបងមកញញឹមណាមានអីទៀតទេបងចូលរួមម្នាក់តិចមកហ្នឹងបែបវិជាសាស្ត្រខ្លះមកអីមកក៏បានដែរបងដើម្បីឲ្យបានដឹងកណ្ណចាស់គ្រូចឹងសរុបមកដោយសំណួរលោកចាស់ដាក់បញ្ហាកម្មនៅលើកឡើងមកចង់បញ្ជាក់នៃថាចិត្តនៅក្នុងហត្ថយៈបេះដូងហ្នឹងកើតនៅត្រង់ណាបើតាមឆ្លែងចាស់គ្រូបញ្ចូលកន្លងមកមុនហ្នឹងគឺវាមិនមែនចិត្តនឹងកើតនៅត្រង់ទីណាទេព្រោះហត្ថយៈវត្ថុមិនមែនមានតែនៅក្នុងបេះដូងទេហើយទីណាក៏ដោយឲ្យតែឈាមរត់បានច្បាច់ទៅដល់សុទ្ធតែអាចមានចិត្តជាសុទ្ធតែជីវិតធុនៃមនោនោធិធនិងមនោវិញ្ញាណធិធបានចាស់គ្រូអូឋានៈបេះដូងហ្នឹងគឺជាស័កសម្ភារៈដែលយើងបញ្ញត្តិមួយចំណែកនោធិធដែលលោកចាស់គ្រូដាក់មកមុនហ្នឹងគណៈយល់បានប៉ុណ្្នឹងទៀតអូគណៈណាវាគណៈតួនីតិច្បាច់ធៀមបញ្ជូនសពសត្វសពសាច់ដល់ឈាមនឹងបាញ់ទៅដល់កន្លែងណាអាចិតនឹងដឹងដល់កន្លែងហ្នឹងឯងចាស់គ្រូវាអត់នៅតែមកកន្លែងហត្ថយៈវត្ថុហត្ថយៈបេះដូងនឹងមួយទេចាស់គ្រូបង
ណាអរគុណទៀតហ្នឹងហើយលោកម្ចាស់កណាសុំសួរតិចអញ្ចឹងលោកម្ចាស់អឺប៉ិនក្របការបុស្សនៀកហ្នឹងអញ្ចឹងវាថាប៉ិនក្របការបុស្សនៀកហ្នឹងបានគេក្របឈាមហ្នឹងឲ្យលោកម្ចាស់អឺហ្នឹងមតិយោបល់អាត្មាទេញោមមតិយោបល់អាត្មាពីព្រោះដល់ខ្លះនោះកណាមើលអាននៅជួបនៅនោះលោកបើពយោថាគាត់បីជ្រាបថាហត្ថយវត្ថុនោះជារូបធម៌ដែលមានសភាពជ្រួតជ្រាបនៅក្នុងមហាភូតចាប់រៀនចាប់រៀនប៉ុន្តែប៉ុន្តែឡើងក្របការបុស្សនៀកហ្នឹងដល់ចឹងលោកម្ចាស់អតិលោកម្ចាស់ហ្នឹងលោកម្ចាស់ថាថាបុស្សនៀកសម្ដៅយកភាពល្អិតរបស់ក្របឈាមហ្នឹងបានន័យថាវានិយាយថាគាត់បីជ្រាបនៅក្នុងអត្ថាធិប្បាយរបស់សភើមួយដូចថាគាត់បីជ្រាបថាហត្ថយវត្ថុនោះជារូបធម៌ដែលមានសភាពជ្រួតជ្រាបនៅក្នុងមហាភូតរូបតែមានຂະຫນາດប្រមាណប៉ុនក្របការបុស្សនៀកអញ្ចឹងបានលោកម្ចាស់ដាក់អាកន្លែងហ្នឹងថាអឺនិយាយຂະຫນາດប៉ុនក្របការបុស្សនៀកគឺសំដៅយកភាពល្អិតរបស់ក្របឈាមហ្នឹងអញ្ចឹងកណាយល់ទេថាអឺដែលចំណិចដែលលោកពោលដល់ថាអូជាហត្ថយវត្ថុហ្នឹងគឺជាចំណែកតែមួយឯងមិនមែនដាច់ខាតទេមិនដាច់ខាតទេកន្លែងហត្ថមិនមែនថាងអីញ៉ាបែរដងទាំងមូលហត្ថយកណាកន្លែងហត្ថយកហត្ថយវត្ថុតែម្យ៉ាងឯងគឺបានន័យថាអាហ្នឹងលោកពោលដោយចំណែកតែអឺតែមួយចំណែកឯងប៉ុន្តែក៏បីជ្រាបថាហត្ថយវត្ថុនោះជារូបធម៌ដែលមានសភាពជួតជ្រាបនៅក្នុងមហាភូតរូបវាបើនិយាយឲ្យសួរកណាសម្រាប់ចាំខ្លួនឯងថាវាស្ដៀងនឹងកាយប្រសាទយ៉ាងដែរវាជ្រួតជ្រាបនៅសពតាពីងកាយយ៉ាងដែរលោកចាស់បើវាជ្រួតជ្រាបមែនប៉ុន្តែវាលក្ខណៈប្រភេទពួកទឹកឈាមអញ្ចឹងខ្ញុំកណាពីទឹកឈាមអាចកាន់យកអញ្ចឹងបានអស់លោកចាស់បានតែខ្ញុំបានចាំកណាអស់ហ្នឹងហើយអ្នកកាយល់កន្លែងនឹងអរគុណបងអរគុណច្រើនបងលោកចាស់ការបោសសម្លៀកហ្នឹងការយ៉ាងម៉េចលោកចាស់មានរូបភាពអឺជប់សិនឆែកមើលនេះសិនណាលោកចាស់សុំមើលទៅសដុកលោកព្រៀបធៀបបោសសម្លៀករបៀបម៉េចទៅល្អិតទៅលោកឮតែលោកក្របការអឺថ្មឃើញក្នុងអ៊ីនធឺណិតការប៉ិនក្របការប៉ិនក្របការបោសសម្លៀកការប៉ុននេះនេះប្រភេទការបោះនេះឬក៏ផ្កាប៉ុននេះវាស្តៀងផ្ការំដួលហើយក្លិនក្នុងនេះលោកបញ្ជាក់ថាមានក្លិនក្រអូបនេះនោះក្របផ្កាប៉ុននេះអាក្របផ្កាចុចចុចនឹងដឹងយើងនឹងដឹងញោមអូទុយចុចចុចអញ្ចឹងមិនណាទុយទុយយើងអាចប្រៀបធៀបថាដូចក្របឈាមរត់ទៅពេញសពទៅពីកាយបងមកតែយោបល់ថ្មមកគិតអញ្ចឹងលោកចាស់ដាក់កន្លែងនឹងដើម្បីឲ្យសិស្សសនុកចាំទេបងណាអរគុណណែតែមតិអាកំតាន់កាន់យក 100% ខ្ញុំដូចអាថាអញ្ចឹងប្រឈមនឹងការលុបចេញអីមិនកណាមិនកាន់យកទេគ្រាន់តែថាណាគ្រាន់តែជាសញ្ញាមួយសម្រាប់ឲ្យសនុកចាំតែប៉ុណ្ណឹងដើម្បីនិយាយគិតបងកណានេះការបោះនេះខ្ញុំអូសនេះណាក្របតូចតូចតូចល្អិតល្អិតហ្នឹងតូចតូចនឹងដូចលំអងគេសតែនឹងស្តៀងស្តៀងលំអងដែរហើយប៉ុនក្របការបុស្សនីក្របតូចតូចនឹងអញ្ចឹងលោកចាស់ចឹងມັນគេគូក្របឈាមវារៀងហ្នឹងហើយបងឈាមល្អិតៗច្រើនដល់ខ្ញុំបងដល់ខ្ញុំសុភីក៏ថាវាជាប្រភេទមូលេគុលទូចមែនតើហ្មងនេះដូចនៅក្នុងរូបឈាមនេះឃើញទេ
នេះហ្នឹងគេគូដើម្បីយើងងាយយល់ដែរនេះឃើញអត់នឹងក៏ប្រភេទក្របឈាមណាញោមសុភីហ្នឹងឯងក្របឈាមមកញោមកណាគុណចាស់កណាសុំបច្ចៈគុណចាស់ថាអញ្ចេះហាត់តយៈហាត់យៈហ្នឹងគឺសំដៅទៅលើពពុះក្របឈាមគុណចាស់អានឹងហៅជាអាតូមកូនចាស់មិនមែនហៅម៉ូលេគុលទេជាអាតូមកូនចាស់អញ្ចឹងបានន័យថាវានៅសពពេញរូបរាងកាយយើងទាំងអស់ហ្មងកូនចាស់នៅតាំងពីដៃជើងកន្លែងណាក៏ដោយអានឹងដូចកូនចាស់មានតរដេកាថាប្រៀបបានដូចជាផ្ទៃសមុទ្រនៅពេលដែលយើងមើលឃើញសុខតាយើងមើលឃើញលំហសមុទ្រទាំងអស់អត់អញ្ចឹងអត់ទេយើងមើលឃើញតែមួយចំណែកទេប៉ុន្តែដោយលោកបញ្ញាថាអាកន្លែងហាត់រយៈបេះដូងហ្នឹងហ្មងសាំងសាច់ហ្នឹងអាហ្នឹងដើម្បីបញ្ញាដើម្បីឲ្យយើងសំណុកចាំថាកន្លែងហ្នឹងវាគឺជាហារតីហ្នឹងគុណចាស់វាជាបេះដូងកន្លែងហ្នឹងតាមពិតធាតពិតបេះដូងហ្នឹងគឺវានៅអាដែងគ្រាប់និយាយទៅគឺជាឈាមនៅពេញទីហាត់រយៈរូបបងហាត់រយៈវត្ថុរូបណាដែលខ្ញុំចឹងមែនគុណចាស់បងហ្នឹងឯងក្នុងន័យហ្នឹងឯងញោមកណាគុណចាស់កណាអរគុណកណាយល់ហើយចឹងក៏ពីមុនកណាយល់គាត់ថាពេលដងគឺបើតាក៏ប៉ិនមកទូកដៃនឹងទេឈាមគេហៅថាឈាមពណ៌ចាក់ឈូកហ្នឹងវាពេញមកទូកដៃនឹងចឹងណាគុណចាស់ឥឡូវកណាយល់ច្បាស់ហើយគុណចាស់ចឹងនៅពេញសរីរាង្គកាយយើងទាំងអស់ហ្នឹងបងបងពេលថាពេញសរីរាង្គកាយហ្នឹងអាត្មាចង់ឲ្យញាតិញោមសម័យឃើញដូចអាសភាពអាត្មាប្របាក់កាន់ឲ្យកាន់ន័យដែរនេះប៉ុន្តែគាត់ថាវាជាប្រភេទជ្រាមដែលវាជ្រួយជ្រាបនៅក្នុងរូបរាងកាយប៉ុន្តែកុំតែសម័យឲ្យដូចពួកកាយយកប្រសាទទៅរូបណាណាគ្រាន់តែឲ្យគេថាវាស្តៀងគ្នាតែប៉ុណ្្នឹងទៅបានឯងហើយសំណុំពោះឲ្យសំណុំពោះទៀតថាកុំទៅចង្អុលថាតែនេះទៅណោះតែចង្អុលអានឹងបញ្ហាហ្មងអញ្ចឹងប៉ុណ្្នឹងហើយអរគុណពួកការទៅជួយរួមឆ្លាយរបស់ញាតិញោមផ្សេងរូបការប៉ុននេះថ្មគាត់ទៅសើទុកមួយឲ្យញោមផានីគាត់ទៅសើទុកណានេះចាគាត់ទៅសើទុកមួយភាគច្រើនតែនឹកឃើញដល់ចំណិតអត់ទៅទូអញ្ចឹងទៅបានអាចចាំបានគាត់សើទុកចាស់កាក់នៅតាគេបោះគាត់ចាស់គេបោះអានឹងគេបោះគេបោះផ្សេងតែញោមគេបោះផ្សេងតើអូនឬក៏ស្រុកខ្ញុំហៅផ្ការបស់អ្នកທາງគេបោកនេះស្មាតដាក់តានេះទុកមួយសម័យបាក់សើយដល់គេបោកវាធ្លាក់វែងហ្នឹងអូនវែងចឹងតែបើមកវាចេញស្ដើងនៅលើនេះវែងសវែងវែងគេបោកហ្នឹងដាក់តានេះមកសិលាចឹងមានអីញាតិញោមកន្លែងនេះមានអ្នកណាចូលរួមចង់ចូលរួមអីទៀតអត់ហើយបើញាតិញោមដឹងច្បាស់រឿងវាកាត់បេះដូងអីយ៉ាងម៉េចអាហ្នឹងអាចចូលរួមបន្ថែមទៀតបានអាត្មាក៏អត់ច្បាស់ដែរហ្នឹងហើយហើយបច្ចេកទេសពេទ្យគេវាកាត់មិនអីមិនយ៉ាងណាក៏យ៉ាងហ្នឹងទៅគ្រាន់តែថាបើសិនជាមានអញ្ចឹងមែនឧទាហរណ៍ថាបើសិនជាអាចកាត់បេះដូងហើយមនុស្សអត់តន់ចិត្តតិចចិត្តនៅតែការលុតបានណាឧទាហរណ៍ថាអញ្ចឹងចោះតើចិត្តហ្នឹងវាតែកាត់នៅណាអញ្ចឹងយើងសិក្សាអំពីសភាវៈរបស់វាហើយយើងនឹងដឹងថាវាអាស្រ័យបែបណាហើយបងដែលយើងសពផនក៏មានប្រសាសន៍ថាចិត្តវាអត់មានកលែងនៅណាគឺចង់បានន័យថាតាហេតុបច្ច័យគ្រប់គឺវាកាតឯបងហេតុបច្ច័យទាំងរូបបដោយទាំងនាមធរក៏ដោយអញ្ចឹងមួយស្លាយចុងក្រោយនេះជាចុងក្រោយនៃមេរៀនថ្មសុំបញ្យលកាត់ខ្លីនេះជាប្រភេទពណ៌ឈាមនៃបេះដូងដែលប្រព្រឹត្តទៅតាមចរិតរបស់មនុស្ស
អញ្ចឹងនៅក្នុងចរិតរបស់មនុស្សជាធម្មតាតួរបស់សភាពចិត្តហ្នឹងគឺយើងអាចមើលឃើញបានទេបងណាហើយតួរបស់ចិត្តហ្នឹងវាក៏ជាអារម្មណ៍របស់ចិត្តរបស់វាដែរណាទីទៀតយើងរៀនដល់កលអារម្មណ៍វាដើរតួជាធម្មអារម្មណ៍ឯកន្លែងហ្នឹងតួរបស់ចិត្តហ្នឹងក៏វាដើរតួជាធម្មអារម្មណ៍ដែរអញ្ចឹងនៅក្នុងពោឈាមបេះដូងនេះយើងដឹងហើយថាពោហ្នឹងគឺជាវណ្ណរូបដែលវាអាស្រ័យនៅក្នុងមហាភូតរូបណាពោឈាមនៃបេះដូងប្រព្រឹត្តតាមចរិតរបស់មនុស្ស1ពោឈាមក្រហមណាឈាមក្រហមហ្នឹងអាត្មាចេះដាក់រូបហ្នឹងក៏រូបបៀបសន្តានដែរមិនមែនអាត្មាតែមើលឃើញអីទេណាគឺអត់ទេណាអញ្ចឹងពោឈាមក្រហមនេះគឺសំដៅទៅលើមនុស្សរាគៈចរិតពាក្យថារាគៈហ្នឹងគឺមនុស្សដែលសម្បូរទៅដោយការស្រឡាញ់ការជាប់ជំពាក់ហ្នឹងខ្លាំងណាស់មនុស្សរាគៈចរិតហ្នឹងពោចរិតហ្នឹងព្រះអង្គសំដែងមានដល់ទៅ6ប៉ុន្តែ6ហ្នឹងមាន8ទៅតាមពួកមិសកៈមួយពួកអីទៀតដូចថាក្នុងមនុស្សម្នាក់ម្នាក់ហ្នឹងមិនមែនមានតែចរិតមួយហ្នឹងទេគឺវាអាស្រ័យមូលរបស់វាណាអ្នកខ្លះប្រកបដោយរាគៈចឹងទៅខ្លះក៏មានតោសៈមានអីកំហឹងអីដែរដោយសារតែជាតិមុនធ្លាប់ធ្វើបុណ្យអីចឹងទៅវាសន្សំអាការចុះចម្ពាក់ខ្លាំងអីខ្លាំងទៅក៏សន្សំបាននិស្ស័យមកទៅជារាគៈចរិតអីជាដើមចឹងអ្នកធ្វើបុណ្យដែរធ្វើទានដែរប៉ុន្តែបកាយខឹងច្រើនអីចឹងទៅសន្សំនិស្ស័យហ្នឹងមកបកាយទើសបកាយខឹងណាណាអញ្ចឹងគឺលោកកំណត់នៅក្នុងហ្នឹងដោយសារតែបុគ្គលដែលបាននៅចេតាបរិយញ្ញាណដែលបាននៅពួកអភិញ្ញាហ្នឹងហើយបុគ្គលខ្លះដែលលោកដឹងពណ៌ឈាមហ្នឹងគឺដឹងអំពីពណ៌របស់រូបទេទើបបានសម្គាល់លើចរិតហ្នឹងបានអញ្ចឹងលោកចូលទៅមើលនៅក្នុងទឹកដែលនៅក្នុងបេះដូងហ្នឹងហើយមកទួបេះដូងហ្នឹងលោកចង់ចូលទៅមើលតាណាក៏ទៅមើលទៅប៉ុន្តែមើលដែលកន្លែងដែលងាយឃើញអាទួបេះដូងជាទួម៉ាំងសាក់ដែលមានទឹកមកទូកដែរនៅក្នុងហ្នឹងកន្លែងនេះសម្បូរហតិយវត្ថុរូបច្រើនហ្នឹងសម្បូរជាតិទឹកឈាមនៅក្នុងហ្នឹងច្រើនអញ្ចឹងលោកក៏កំណត់បានថាជាមនុស្សសម្បូរទៅដោយរាគៈចរិតហើយនេះក៏មិនមែនជាពាក្យរបស់ពុទ្ធដីកាឬក៏ព្រះអថកថាដែរណាជាពាក្យរបស់បុរាណាចារ្យតែប៉ុណ្ណោះដែលបានពោលហ្នឹងខ្មែរបច្ចៈបឋមខាងក្រៅមិនមែនជាពុទ្ធដីកាឬក៏ព្រះអថកថាទេណាប៉ុន្តែនៅក្នុងអស់លោកអ្នកបានចម្រើនឈានចម្រើនអីក្ដីលោកក៏បានអភិញ្ញាក្ដីលោកក៏ពិចារណាទៅឃើញសភាពអញ្ចឹងមែនបងណាទៅនៅក្នុងបុរាណាចារ្យលោកមិនរំលងនៅក្នុងអត្ថសេចក្ដីនេះហើយនៅក្នុងទឹកឈាមពណ៌ខ្មៅទី2របស់បុគ្គលអ្នកដែលមានទោសៈចរិតពាក្យថាទោសៈចរិតនេះសន្សំការខឹងច្រានណាបកាយអន់ចិត្តបកាយមួម៉ៅឯបកាយទោសចិត្តហ្នឹងគេហៅថាមនុស្សទោសៈចរិតហើយមនុស្សទោសៈចរិតហ្នឹងបាននិយាយពីរឿងដាវវិញអត់សូវធ្នមមែនទេណាដែរច្រើនតែចុងជើងហើយកែងជើងដំណើរបោះទៅរឿងមិនសូវធ្នាក់ធ្នមទេធ្វើរឿងលះរឿងញាប់ហ្នឹងអត់ដូចរាគៈចរិតវិញរាគៈចរិតវិញចូលចិត្តស្អាតទាំងការរស់នៅញរំទៅអារម្មណ៍ទៅតាមស្វាទាំង6ចូលចិត្តបែបប៉និតបែបល្អបែបស្រឡាញ់អាចនិយាយបានថាចំណុចទី1គឺជាចរិតរបស់ថ្មតែម្ដងណាសូម្បីតែកន្លែងសឹងកន្លែងអីហ្នឹងមុននឹងសឹងបើកន្លែងអត់បានជូតដីអីមែនតិចទេគឺនៅអត់សុខហ្មងកន្លែងធ្វើការអីកន្លែងសឹងអីត្រូវបោសអីចឹងតែហ្នឹងគឺដឹងសិក្សាព្រះអភិធម្មគឺដឹងចរិតខ្លួនឯងហ្មងថាខ្លួនឯងចរិតបែបណាប៉ុន្តែបច្ចៈបឋមថាមនុស្សម្នាក់មិនអាចមានចរិតតែមួយទេមានចរិតចាប់ពី2ឡើងទៅ2ក៏មាន3ក៏មាន4ក៏មានចរិតណាហើយនៅក្នុងពួករាគៈហ្នឹងវាអាចជាសភាគៈ
ជាមួយនឹងពួកសទ្ធានៅខាងក្រោមនេះវាសុភាគេមិនថាវាស្តៀងគ្នាតាកតងនឹងរបៀបរបបអីចឹងណាណាប៉ុន្តែវាខុសគ្នាត្រង់តែកន្លែងតួរបស់គេហៅថាធម្មប្រវត្តិធម្មប្រវត្តិនឹងគឺតួរបស់កលេសតាកតងទៅនឹងការសន្សំនិស្ស័យអីចឹងមកណារាគៈអញ្ចឹងទៅមនុស្សប្រកែចោចំពាក់នោះល្អិតល្អន់ច្រើនទៅដល់ការចោចំពាក់ដល់សទ្ធាណាច្រើនទៅដល់ជ្រះថ្លានឹងប្រតិណត្រៃជួយចិត្តធ្វើបុណ្យធ្វើទានហើយដឹងគុណឪពុកម្ដាយអីចឹងណាហើយចំណុចទី2នេះឈាមពណ៌ខ្មៅរូបនឹងក៏អាត្មាដាក់គ្រាន់តែជាការគិតរបស់អាត្មាដែរណាដាក់ឲ្យតែមានមានដើម្បីអាចនិយាយបានថាជាការឲ្យញញឹមគិតណាណាឈាមរបស់បុគ្គលដែលមានទោសៈចរិតឈាមដែលពណ៌ដោយទឹកលាងសាច់របស់បុគ្គលដែរមានមោហៈចរិតទឹកលាងសាច់ហ្នឹងពណ៌មិនទៅញញឹមមកវាមិនក្រហមពេកឬក៏វាបែបណាដែរដែលនេះដែលខ្ញុំកណែមសកាកណែសំឆ្លើយទៀតអាទឹកលាងសាច់ហ្នឹងវាជាវាថាវារោមខ្លាជាងអាឈាមពណ៌ឈាមយើងចេញពីសត្វមកទៀតអូពណ៌បែបរាងក្រហមថ្លាអញ្ចឹងឯញោមថ្លាថ្លារោងរោងកណែទៀតអញ្ចឹងទី4ឈាមពណ៌សដែកខ្មៅឈាមពណ៌សដែកខ្មៅនេះដែកខ្មៅនេះមិនមែនញោមខ្មៅនេះអានឹងដែកខ្មៅដែកទៀតដែកខ្មៅវាក៏ហត់ជាន់អូសដែកវាគឺទៅកណែទៀតយើងដាក់សពគេយើងច្រើនតែនិយាយឈាមក្រហមឈាមក្រហមណែតែបើឈាមនឹងមានពណ៌ផ្សេងផ្សេងគ្នាទៅតាមចរិតរបស់មនុស្សដែរហ្នឹងមួយទៀតចំណុចទី5ឈាមពណ៌ផ្កាកណិកាផ្កាកណិកានឹងអាត្មាដាក់ថាពណ៌សប៉ុន្តែវាមិនមែនសសុទ្ធទេកន្លែងនេះតែមើលអាត្មាលោកអពងកញ្ចក់នឹងចេញនេះផ្កាកណិកាផ្កាអ្នកញោមពណ៌បែបសរៀងលឿងថ្លាអញ្ចឹងមើលទៅចាស់គ្រូមើលទៅរៀងពណ៌កាអំពៅទៀតពណ៌ពណ៌ព្រោះយើងឃើញរាល់ថ្ងៃតួដែលយើងឃើញឈាមរាល់ថ្ងៃយើងឃើញវាច្រើនតែពណ៌រៀងកម្មៅឬក៏ពណ៌បែបក្រហមចាស់ឬក៏ក្រហមសុទ្ធឬក៏ឈាមខ្លះមើលទៅឃើញពណ៌កាឈប់ណាប៉ុន្តែនៅពេលដែលព្រះយោគេវចរលោកអាចពិនិត្យមើលឃើញពណ៌ឈាមនឹងបានមិនមែនដូចយើងមើលឃើញនឹងដុំលោកពង្រីកចេះញាតិញោមនឹងពង្រីកនឹងពង្រីកដោយមិនជាអភិញ្ញារបស់លោកណាដែលលោកអាចដឹងចរិតមនុស្សបានគឺលោកចូលទៅមើលពណ៌ឈាមនឹងចែកបានព្រះយុគាវចរខ្លះលោកចូលនៅក្នុងពួកអឡោកកសិនហ្នឹងហើយធ្វើការពង្រីកនិមិត្តហ្នឹងដើម្បីចូលទៅកាន់ពណ៌ឈាមហ្នឹងចូលទៅមើលឈាមហ្នឹងនឹងហើយលោកក៏ដឹងចរិតរបស់មនុស្សនឹងជាចរិតអីចរិតអីនឹងដូចប្រជាតវិជ្ជាខ្លះមានដឹងតែចរិតគេដឹងទាំងអាចចំណងចំណុចចិត្តក្នុងថ្ងៃហ្នឹងថាលោកចង់អីទៀតដូចមេតុកមេដែរអាផ្លេចឈ្មោះរឿងហ្នឹងបានដែរដែលដឹងអធិស្ស្រ័យរបស់លោកថ្ងៃនេះលោកចង់ឆាន់អីឲ្យយកចង្ហាន់ទៅយកអង្គខ្លះលោកក្នុងបតតកថានេះខ្ញុំពេលនេះមានប្រែដល់រឿងហ្នឹងនៅអាធ្លាប់មើលយូរហើយភ្លេចបានឯរឿងហ្នឹងនៅតែលោកចិត្តព្រមនន្តមានដែរឲ្យលោកចឹងនន្តិនន្តមានដែរឬក៏មានតកបើអាភ្លេចឈ្មោះនឹងបាត់ឯមិនដឹងមួយណាយូរពេកហីនន្តមានដែរចឹងដែរមែនគាត់មានប្រជតវិជ្ជាដែរមែនកណាគាត់ជាអ្នកគិលបុគ្គលតែត្រូវនឹងរឿងហ្នឹងបាសិកានឹងគាត់ជាព្រះអនាគាមីបុគ្គល
ណាហើយជានន្តមេដាហ្នឹងឯងបងលោកចាកាមិញលោកចាដាក់មួយ slide ទៀតបានគឺខ្លះអត់ស្គាល់តែឥឡូវដាក់មួយ slide ដាក់ក្នុងនឹងបណ្ដោយទៅតែដាក់ចាំម៉ាអេតចាំម៉ាអេឌីតរូបឲ្យទៅជារូបឲ្យវាស្អាតមួយអសចាំម៉ាកែពេលក្រោយហ្មងញោមណាចាំម៉ាកែពេលក្រោយកណាកណាហើយកន្លែងនេះអាត្មាលុបចេញពាក្យថាពណ៌សពីព្រោះវាអត់ត្រូវតាមពណ៌របស់ផ្កាលុបចាំពណ៌សវាមានច្រើនដែរណាលុបចាំមួយសក្បោកមួយសរៀងទៅដោះគោអីចឹងខ្ញុំដោះគោសកាអំពៅវាចឹងហ្នឹងកណ្ដការមិញមើលទៅស្រៀងដូចកាអំពៅដែរអាហ្នឹងដឹងគ្រូកណ្ដាលឆ្ងល់មួយទៀតហ្នឹងដល់ថាមโนវិញ្ញាណមโนវិញ្ញាណ3មโนវិញ្ញាណតិចវា76ដោយសំខែបខ្ញុំជួបពេលអរូបក្រមហ៎អរូបក្រមមានអត់មានហតិយវត្ថុផងពីលានេះមួយទៀតចាប់សិនទី6សិនញោមបងចាំចាំស្មាបញ្យលអានឹងចាំស្មាបញ្យលដែរទេណាណាអរគុណទី6នេះថាឈាមពណ៌ថ្លាបរិសុទ្ធរបស់បុគ្គលដែលជាពុទ្ធិចរិតឈាមថ្លានឹងមិនមែនឈាមសល់ឬឈាមក្រហមក្នុងន័យហ្នឹងទេណាណែអញ្ចឹងបុគ្គលពុទ្ធិចរិតនេះបុគ្គលឆ្លាតឆ្លៀសរៀនក៏ប្រការអីក៏ប្រការដែរចរិតទាំងអស់នេះថ្មាតបានបញ្យលញាតញោមឲ្យល្អិតល្អន់ទេពុទ្ធិសាពេលវេលាតិចណែតាមពិតចង់បញ្យលទាំងសភាគៈរបស់ចរិតហើយបញ្យលទាំងចរិតមីយាតអជាស្រ័យទៀតណែពីព្រោះហ្នឹងលោកសំដែងដល់ទៅក្នុងមួយហ្នឹងវាមាន5ចំណែកណែតាកតងទៅនឹងអរិយប័ន្នតាកតងទៅនឹងកិច្ចការតាកតងទៅនឹងភោជនឬក៏អាហារហ្នឹងមួយទៀតតើតន្តឹងទស្សនៈទស្សនៈហ្នឹងគឺសំដៅទៅលើការចូលចិត្តមើលការចូលចិត្តស្ដាប់បានឃើញឯចដាមអញ្ចឹងទៅនឹងហ្នឹងធម្មប្រវត្តិធម្មប្រវត្តិហ្នឹងគឺចូលទៅដល់អជាស្រ័យរបស់កលេសហ្មងនិរិយកិច្ចចរិតហ្នឹងចូលចិត្តអីនិតោសៈចរិតហ្នឹងចិត្តគំនិតគាត់ហ្នឹងមិនខ្មិចគឺលោកដាក់មកទាំងអស់ទាំងថ្មអាចបានពុះស្ដាលញាតញោមទេហើយហ្នឹងគឺវានៅក្នុងបរិឆេទទៅខាងមុខដូចជាបរិឆេទទី9ហ្នឹងដែលពាក់ព័ន្ធជាមួយនឹងការចម្រើនកម្មដ្ឋានហើយលោកឲ្យរើសកម្មដ្ឋានរបស់អ្នកដែលមានចរិតទាំងអស់ហ្នឹងតើចរិតកម្មដ្ឋានណាមួយនៅក្នុងកម្មដ្ឋានទាំង40ហ្នឹងទាំងថ្មមិនបានលម្អិតទេបើអញ្ចឹងបាច់លម្អិតក៏បានដែរហើយកន្លែងនេះជាពាក្យរបស់សារតសង្គហៈលោកពលថាអ្នកមានបញ្ញាច្រើនបែបដងរីកធំបន្តិចបើអ្នកបញ្ញាតុនឬក៏បញ្ញាតិចបែបដងរៀងក្តោបតូចកន្លែងនេះក៏ជាន័យដែលលោកពលអំពីតួរបស់បញ្ញត្តិរូបបេះដូងហ្នឹងដែរបងណាអញ្ចឹងហើយវាជាកន្លែងຕົកតនន័យមួយទេអានេះគ្រាន់តែលោកសន្និមត់ពុវេដងខ្លះទៅតាមប្រភេទអ្នកខ្លះតូចអ្នកខ្លះធំយើងក៏មិនអាចសន្និមត់បានអញ្ចឹងទៅថ្មដាក់មកដើម្បីអីឡើយនេះថាដាក់មកគីឡូញញោមអាចយកទៅពិចារណាតាមបែបសភាវៈបញ្ញត្តិបានតែណាសុំសួងនេះលោកចាចិត្តបើឈាមយើងមុតដៃមុតជើងចេញមកក្រហមហ្នឹងអាហ្នឹងយើងសម្គាល់ថាជាចរិតអត់បានទេញោមអត់បានទេយើងសង្កត់អត់បានទេញោមពួកអាតួដែលលោកចូលទៅសម្លឹងពណ៌ឈាមហ្នឹងវាមិនមែនដូចថ្មនិយាយថាមិនមែនលោកសម្លឹងឃើញដោយភ្នែកយើងធម្មតាញោមមិនអញ្ចឹងទេណាលោកឃើញដោយវិស័យនៃអភិញ្ញាអញ្ចឹងឲ្យញោមសុផាន់បានអាចឃើញពណ៌ឈាមហ្នឹងបានអញ្ចឹងបានន័យថាឈាមហ្នឹងវាមានការប្រែប្រួលពណ៌លោកអញ្ចឹងវាកាត់មកដោយធម្មជាតិអតចរិតអតិស្រ័យរបស់គាត់ចឹងមកតែម្ដងណាញោមវាថាប្រែប្រួលពណ៌ឈាមនឹងថ្មអត់ដឹងទេប៉ុន្តែបើសិនជានឹងបដិសន្ធិមកជាបុគ្គលដែលតោសចរិត
អញ្ចឹងកម្មជ្រុកគឺវាមកដោយធម្មជាតិរបស់វាអញ្ចឹងដែរវាកើតមកគឺអញ្ចឹងហ្មងកាលោកាលោកាលុតប៉ុន្តែចរិតរបស់មនុស្សវាមិនតែមួយទាំងនៅទេក៏នៅក្នុងកម្ពីលោកបជាថាបើសិនជាចរិតរបស់មនុស្សសំដែងតាមអាចំណុចទាំង4យ៉ាង5យ៉ាងនៃអាត្មាពលមិញមានទាំងអិរិយាបថមានទាំងធម្មប្រវត្តិអីជាដើមហ្នឹងអាយយើងគ្រាន់តែសង្កល់ពីខាងក្រៅបានប៉ុន្តែធាតុពិតយើងចូលទៅមើលអត់បានទេវាទាល់តែតួរបស់វិស័យអ្នកដែលបានវិជាណាមួយនៅក្នុងពួកអភិញ្ញាហ្នឹងហើយចូលទៅកំណត់ក្នុងពោះរបស់ឈាមទៀតវាមិនមែនឃើញដូចឈាមយើងហូរមកខាងក្រៅអីទេមិនមែនអញ្ចឹងទេមិនដូចឃើញឈាមពោះនឹងផ្លោកអីទេមិនដឹងទៅលោកបរិជ្ជមិនអត្មាដឹងខ្ញុំសុផាន់គឺណាតែបរិជ្ជឲ្យឃើញពោះឈាមហ្នឹងហ្មងខ្ញុំមិនដាច់ឈាមខាងក្រៅវិស័យតើតាអ្នកមានអភិញ្ញាទៅអាចដឹងបានទេយើងបងមិនងាយដឹងឯងហើយពិសេសអ្នកតែគាត់មានប្រាជ្ញាចិត្តវិជ្ជាបងអាចទៅបានអភិញ្ញាហ្នឹងគឺដឹងហ្នឹងហើយកណាចុងចង់សួរអញ្ចឹងម្នាក់អាចារ្យលោកតាថាមានចរិត2 3 4អញ្ចឹងអញ្ចឹងមកថាគាត់កំពុងតារាគៈអញ្ចឹងឈាមហ្នឹងដូរទៅពណ៌ក្រហមអីចឹងទៅអឺតូសាក់ដូរទៅខ្មៅចឹងទៅកន្លែងហ្នឹងថ្មអត់ដឹងខ្ញុំអត់មានកូពីណាបញ្ជាក់ទេអត់អត់មានបញ្ជាក់សោះតែម្ដងគ្រាន់តែថាចរិតទាំង6នេះជាចរិតដែលផុសមកដែលលេចធ្លោបំផុតក្នុងបណ្ដាចរិតទាំងអស់យើងបំបែកទៅជាមីសិកៈទៀតអាតួមីសិកៈនេះវាគ្រាន់តែជាផ្នែកតូចៗរបស់ចរិតដែលលេចធ្លោនឹងទេអញ្ចឹងបើទៅតាមមតិយោបល់អាត្មាផ្ទាល់ដោយខ្លួនឯងអាត្មាគិតថាបដិសន្ធិកម្មជ្រូកមកផ្គុំជាមួយនឹងចិត្តដែលមានចរិតនឹងស្រាប់តួរបស់កម្មជ្រូកដែលវាការលត់ការលត់ឬក៏ពួកឈាមដែលវាការអាស្រ័យពីបច្ច័យផ្សេងផ្សេងដោយអាហារដោយអីចឹងទៅគឺវាអាស្រ័យពណ៌នឹងមកតែម្ដងតួដែលជាឈាមដែលអាស្រ័យហតិយៈហ្មងមិនមែនថាតួឈាមទាំងមូលដែលយើងឃើញនៅភ្នែកនឹងទេណាដែលជាវិស័យរបស់និបានអញ្ញាដែលលោកអាចទៅពង្រីកនិមិត្តនៅក្នុងរូបនឹងបានទៅបាយលោកមើលឃើញពណ៌នឹងឈាមនឹងបានចឹងហើយខ្ញុំផាន់ណាលទ្ធិបាល់ថ្មមកថាអត់ដឹងឯឡែកនេះអត់ច្បាស់ទេកណាងកណាអស់គុំមុំចាបងអើកន្លែងខ្ញុំពីនេះមានប្រសាសន៍មិញថាដូចជាពួកអរូបប្រំមានតែចិត្តការលត់ការលត់អីហ្នឹងចឹងខ្ញុំសួរថាវាទៅអាស្រ័យណាឯញោមឯណាប្រភេទអញ្ចឹងខ្ញុំអញ្ចឹងណាកណាឆ្ងល់ថាមនោវិញ្ញាណធាតុមាន76ចុះអរូបប្រំអត់មានហត្ថយវត្ថុផងហ្នឹងចិត្តបោះពួកអរូបប្រំពួកចិត្តអស់ហ្នឹងគេហៅថាពួកថិតិវិញ្ញាណថិតិវិញ្ញាណហ្នឹងគឺវាកើតអលត់កើតអលត់កើតអលត់វាអាស្រ័យហើយវាអត់មានទីអាស្រ័យដោយពួកបញ្ចវោការភពឯញោមចឹងហើយទៅកន្លែងពួកអរូបប្រំហ្នឹងលោកឲ្យចិត្តពួកអស់ហ្នឹងគេហៅថាជាពួកថិតិវិញ្ញាណណាពួកថិតិវិញ្ញាណគឺគ្រាន់តែតួរបស់ចិត្តវាកើតឡើងអាស្រ័យហេតុបច្ច័យរបស់វាចឹងទៅក៏វាកើតអលត់វាអាស្រ័យបច្ច័យរបស់វាណាញោមណាក៏វាការលត់ការលត់ការលត់ក្នុងភពហ្នឹងទៅណាតួចិត្តដែលវាការលត់ហ្នឹងមែនតែក៏វាមានអារម្មណ៍ហើយអារម្មណ៍ដែលវាមានហ្នឹងគឺមិនមែនពួកបញ្ចារម្មណ៍ហ្នឹងទេគឺជាធម្មារម្មណ៍ទៀតណាពួកធម្មារម្មណ៍ហើយដល់យើងចូលទៅហែកបំបែកនៅក្នុងពួករូបព្រំទាំង4ណាអារម្មណ៍ដែលដើរតួជាអារម្មណ៍របស់ចិត្តហ្នឹងគេហៅថាអារម្មណ៍អីតួអីអារម្មណ៍ញោមអកតារម្មណ៍មហាកតារម្មណ៍ដែរប៉ុន្តែ
យើងហៅមួយទៀតធម្មារម្មណ៍ធម្មារម្មណ៍ធម្មអូធម្មារម្មណ៍យើងប្រើជាមួយនឹងពួកអរូបាវចរៈចិត្តណាញោមធម្មារម្មណ៍ក៏បានមហាកតារម្មណ៍ក៏បានឲ្យខ້ອຍប៉ុន្តែមានឈ្មោះអារម្មណ៍របស់ពួកចិត្តទាំង4ហ្នឹងទៀតនឹងអញ្ចឹងថ្មបច្ចៈបឋមឡើងវិញទៅកាន់ញោមភនីថាកន្លែងហ្នឹងលោកពលត្រឹមតែចិត្តដែលវិការរលត់ដែលមានដែលវិការពីបច្ច័យរបស់វាទៅប៉ុណ្ណឹងហើយលោកឲ្យឈ្មោះថាជាពួកថេតេវិញ្ញាណគឺវិញ្ញាណវាត្រឹមតែជាការកាត់អលត់កាត់លត់កាត់លត់ចឹងណាញោមវាអត់អាស្រ័យនៅលើរូបណាទេប៉ុន្តែវាមានអារម្មណ៍មានចិត្តសឹកមានអីធ្វើការមួយវាដែរទៅនឹងចាកន្លែងនោវិញ្ញាណធាតុហ្នឹងបើយើងដក4ដួងចេញបាទនេះឡងយើងយកតែមនោវិញ្ញាណធាតុដក4ដួងមិនវិញចឹងនិយាយថាគឺវាមនោយើងចិត្ត6យោចិត្ត6ហ្នឹងដក4ចេញនៅសតចិត្ត2បានណាកើតនៅសត្វដែលមានហត្ថយវត្ថុបើដកតាមហ្នឹងខ្ញុំដកតាមហ្នឹងបើអត់អីបើដកតាមហ្នឹងតែណាឡងអូនោមកកថាប៉ុណ្ណឹងចុះបើយើងបានអើចូលរួមម្នាក់បន្តិចដែរបងកន្លងមកហើយថ្ងៃស្អែកយើងនឹងបន្តមេរៀនទៅមុខទៀតណាហើយនឹងជួបនៅរូបធម៌ផ្លែកផ្លែកខុសពីការគិតរបស់យើងបែបបច្ចុប្បន្នបញ្ញត្តិដែលយើងធ្លាប់យល់ខុសនឹងហើយសម្រាប់ជាបុណ្យកុសលអាថ្មទី1អនុមោទនាជាមួយបុណ្យរបស់ញាតិញោមដែរបងដែរអើខំពេញទៀននៅក្នុងរដូវកាលពិធីបុណ្យកាន់បិណ្ឌនេះណាញាតិញោមខ្លះមានច្រើនវេនច្រើនវត្តដែរបងហើយញាតិញោមខ្លះក៏បានពេញទៀនដល់ភិក្ខុសង្ឃក្នុងវត្តមនីរតនារាមហើយតាមវត្តហ្នឹងមានប្រគិនទៅលោកឯងបានទាំងរក្សាសិលបានទាំងថ្វាយបង្គំព្រះមហាកុសលច្រើនមែនទែនអញ្ចឹងមុននឹងជួបបុណ្យញាតិញោមថ្មអនុមោទនាបុណ្យពីញាតិញោមសិនណែហើយបងដែលញញឹមធ្វើតែប្រហែលថ្មបង្អន់ចិត្តជ្រះថ្លាទាំងអស់ជាបការៈនៃការរួចចាក់ទុកតែម្យ៉ាងហើយក៏សូមជួយបន្តឡាប់ទៅញញឹមវិញសូមត្រេកអរតាមសទ្ធានិងបញ្ញាដែលមានគណៈពេលនេះសូមកមាទោសដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ចំពោះមុខខ្ញុំកណាកមាទោសចំពោះព្រះធម៌និងព្រះអរិយសង្ឃជាទីគោរពដ៏ខ្ពង់ខ្ពស់ក៏សូមខន្តីអធិស្ឋានដល់ញញឹមប្របស្សានគ្រប់គ្នាបើសិនជាមានពាក្យសម្ដីដែលមិនថ្លៃថ្នូរមិនសមរម្យអីយ៉ាងណាក៏សូមអធិស្ឋានគណៈពេលនេះសូមនិមន្តសិក្ខាថ្មីមកគុំលានិងអនុមោទនាបងសូមអរគុណសូមអរគុណចាញ់ញោមពេលនេះផ្សាយមេត្តាចិត្តកណាសាធុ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 កណាសូមប្រកាសលោកចាស់តោះឯណាដែលខ្ញុំប្រកាសណាធ្វើឲ្យព្រះផ្ដាត់ឲ្យក្នុងប្រពុតប្រធមផ្សំជាម្ចាស់សូមប្រពុតប្រធមប្រសំជាម្ចាស់អត់នៅទុំនោះដល់ខ្ញុំប្រកាសណាតោះឯណាដែលខ្ញុំប្រកាសណាធ្វើឲ្យព្រះផ្ដាត់ពូលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូអត់នៅទុំនោះដល់ខ្ញុំប្រកាសណាសັບទាំងឡាយទាំងពងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសັບបាត់សេចក្តីទុកទៅតែដល់ហើយនៅភ័យសូមឲ្យជាសັບបាត់ភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមសັບបាត់សេចក្តីសោកទៅផងរីបុណ្យនេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកបានដល់នៅសេចក្តីសុខចុះសាសាសាធុសាធុបានពលាញញោមទាំងអស់គ្នាបងប្រកាសពលាលោកគ្រូនឹងជួយជុំរបស់លោកបងអូនទៅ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 
កណានមស្ការសូមគោរពលោកម្ចាស់ព្រះអង្គខាងប៉ុនអេកណាសូមអរគុណចាស់គ្រូកណានមស្ការលៀនចាស់គ្រូហើយសូមគ្រប់លៀនពិធទាំងអស់កសិការតាំងគំលៀនលោកចាស់ព្រមដោយបដប់នឹងអធិត្រីសម្រាប់ជាសពបងតាមអនឡាញចម្រើនពលលៀនញញឹមដូចគ្នា